កម្មវិធីនេះនាំមកជូនផ្ដាច់មកដោយជីផាក់ភេសជ្ជៈប៉ូវកម្លាំងពិសេសពីប្រទេសកូរ៉េកាន់តែពិសេសឥឡូវនេះជីផាក់មានរសជាតិថ្មីគឺជីផាក់អិចត្រាជាមួយនឹងរសជាតិផ្អែមឈ្ងុយឆ្ងាញ់និងបំពេញនឹងធម្មពលបានភ្លាមៗជីផាក់រសជាតិនៃធម្មពលស៊ូស៊ូស៊ីទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% ហៃបៀស្រាបៀរពេញនិយមពីប្រទេសកូរ៉េPrint Finance PLC ជាស្ថាប័នហិរញ្ញវត្ថុជំរឿនទី1របស់អតិថិជនជនិញជម្រាបសួរបងប្អូនសុខសប្បាយទេសូមស្វាគមន៍មកកាន់កម្មវិធីនៃការប្រគំមន្ត្រីស៊ីហើយថ្ងៃនេះបាក់ក្បាលខុសភ្លាមអញ្ចឹងមកវិស្កូបាយភ្លេងបាយវាបាយឡើងជ្រោះអាដងបាយស្កូនោះឈួតអញ្ចឹងឆាកថ្មីអីថ្មីហ្នឹងមកម្ដងទៀតអញ្ចឹងម្ដងទៀតម្ដងទៀតអើម្ដងទៀតតរាប់ហ៎ចែយើងខ្ញុំទាំង3នាក់ក៏សូមជម្រាបសួរអីកូនលោកគ្រូលោកវិមកណែនេះហើយមិនទៅជាអញ្ចឹងអស់ហើយអត់ដឹងព្រឹកឡើងអញ្ចឹងអត់ទេវាមានថ្ងៃបាទថ្ងៃហ្នឹងជីជីក៏អត់សូវស្រួលខ្លួនចាសមាក់ស្អចានៅតែខ្ញុំមួយទេដែលអាយុវែងជាងគេទាំងកាលបាទថ្ងៃហ្នឹងកម្មវិធីពឹងពាក់ហើយពឹងពាក់បាទតែពឹងបានហើយកុំពាក់ប្រទេផ្ដាស់ពឹងទាំងអស់ហ្មងថ្មីផងអរគុណច្រើនបាទសូមស្វាគមន៍បាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីមកកាន់កម្មវិធីនៃការប្រគំមន្ត្រីជីផាក់ CTN ឆ្នាំ2018ចាអរគុណចាពីកម្មវិធីជីផាក់របស់យើងគឺមានផ្សាយជូនជារៀងរាល់ថ្ងៃអាទិត្យចាប់ពីវេលាម៉ោង12កន្លះថ្ងៃត្រង់ចានៅស្ទីឌីយោរិស័យកែផ្ទាល់តែម្ដងហើយសម្រាប់បងប្អូនចាអាចទស្សនាមកផ្ទាល់ឬក៏ទស្សនាតាមទូរទស្សន៍ឬក៏តាមការ live ក្នុង Facebook ផងដែរចាអូយគ្នានេះអូយអាណិតណាស់ម្លេងអញ្ចឹងយប់មិញគ្នាទទួល event មួយជាអាពិធីករលក់ថ្នាំមួយស្វាប៉ាហីនោះអូអញ្ចឹងត្រូវញ៉ៃរហូតញ៉ៃរហូតចាចឹងស្អកអត់ទេ even នឹងឲ្យធ្ងោមកយប់ធ្ងោមកធ្ងោបានលុយធ្ងោអីគេពីនេះលក់ផលិតផលអូចាគេបើកលក់ទល់ភ្លឺស្តង់គេហ៎ចាអញ្ចឹងទៅខកធ្ងន់អរគុណច្រើនបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីដូចជាបានជម្រាបជូនអញ្ចឹងថាកម្មវិធីរបស់យើងបងប្អូនទាំងអស់គ្នាងាយងាយគ្រាន់តែបងប្អូនទាំងអស់គ្នាបាទចុចនៅកញ្ចក់ទូរទស្សន៍ CTN បាទប៉ុស CTN យើងបានឃើញចុចទូរទស្សន៍និយាយរួមកាត់ចុចទូរទស្សន៍ចុចប៊ូតុងចាអូយចាំបាច់ចុចប៊ូតុងឯតេឡេក៏បានដែរចុចតាមតេឡេក៏បានអីឥឡូវទូរទស្សន៍ទំនើបហ่าគេគ្រាន់តែធ្វើដៃចេះពុចឈីកដោប៉ុសឈីកដោប៉ុសនេះជុំការគ្រាន់តែយើងផោមនឹងដោប៉ុសដែរអត់ទេផោមដោប៉ុសចូលប៉ុសឯកសារសាស្ត្របាទឥឡូវវារបស់ពីទំនើបហ៎បើសិនជាមានតេឡេមិនសិនជាអាចត្រូវចាមិនណាដល់ពេលយើងភ្ជាប់ជាមួយទូរស័ព្ទដៃគេចុចតាមទូរស័ព្ទដៃក៏បានដែរចាជួនកាលយើងពុំឲ្យជីឡាមកតាមផ្លូវយើង voice ឲ្យទូរស័ព្ទឲ្យមិនសិនជាចុចឲ្យមកទឹកក្តៅបើកឲ្យមកយកបដោះស្រាប់ជួងុយទឹកមកយើឃើញប្រាប់អារម្មណ៍ពិតហ្មងហេជាមួយនឹងជីជីនិងបងប្អូនទាំងអស់គ្នាព្រឹកមិញខ្ញុំងើបហ៎និយាយអត់ចេញហ្មងចាខ្ញុំនិយាយអារម្មណ៍ពិតនិយាយអត់ចេញទេប៉ុន្តែខ្ញុំចាំបានន័យថា slogan របស់ជីផាក់ចាកាត់បន្ថយជាតិស្លេធ្វើឲ្យសាឡាប្រពងកអញ្ចឹងខ្ញុំក៏ញ៉ាំដល់ពេលដែលញ៉ាំពិសាបានចិត្តមកកំប៉ុងរៀងធូរវិញស្ទុះរៀងធូរដល់ពេលខ្ញុំញ៉ាំជាប់មកព្រឹកនេះញ៉ាំអស់ពី3កំប៉ុងហើយឥឡូវយើងនិយាយបានចាហ្នឹងហើយព្រោះថាជួនកាលស្លេយើងច្រើនយើងក្តៅកដោយសារយើងក្តៅក្នុងហើយយើងរវល់ការងារអញ្ចឹងទៅព្រោះឲ្យយើងមានបញ្ហាកំប៉ុងកដោយសារខែនេះភ្លៀងផងពេលខ្លះក៏ធ្លាក់ភ្លៀងពេលខ្លះក្តៅវាធ្វើឲ្យយើងអាចមានបញ្ហាសុខភាពអរគុណបងប្អូនឥឡូវយើងត្រឡប់មកកាន់កម្មវិធីរបស់យើងវិញគឺសប្តាហ៍នេះយើងមានការចូលរួមពីតារាល្បីល្បីនៅក្នុងប្រទេសកម្ពុជារបស់យើងមកពីអូកាយមកអស់ហើយផលិតកម្មធំធំបាទមកជើងចូលរួមនៅក្នុងកម្មវិធីរបស់យើងហើយក៏យើងមានក្រុមបែនចាបាទចូលរួមណាអូគាត់ជឿប្រុសណាល្បីណាគាត់លេងភ្លេងក៏ល្អហើយច្រៀងក៏ប្រុសចាហើយនៅក្នុងកម្មវិធីរបស់យើងក៏មិនអាចភ្លេចបានជាមួយនឹងអ្នកឧបត្ថម្ភកម្មវិធីធំបាទសូមអរគុណដល់ជីផាក់ជីផាក់ភេសជ្ជៈប៉ូវកម្លាំងពិសេសពីប្រទេសកូរ៉េមានមហារង្វាន់ច្រើនសន្ធឹកសន្ធាប់ដែលគ្រាន់តែពិនិត្យមើលលើក្រវិលកំប៉ុងអ្នកនឹងអាចមានឱកាសឈានរង្វាន់ដូចជាម៉ូតូហុងដាស៊េរីថ្មីចំនួន100រង្វាន់ទឹកប្រាក់សុទ្ធសរុបចំនួន300លានរៀលទូរស័ព្ទដៃចំនួន5000រង្វាន់កូនបាសចំនួន10000រង្វាន់និងជីផាក់អឺរ៉ុបលេងកំប៉ុងជាមួយនឹងរង្វាន់ជាច្រើនទៀតជីផាក់កាត់បន្ថយជាតិស្លេធ្វើឲ្យសន្លាក់បំពង់កជំនួយស្មារតីបង្កើនការចងចាំនិងជួយបំពេញធម៌ពលក្នុងរាងកាយបានយ៉ាងឆាប់រហ័សកាន់តែពិសេសឥឡូវនេះជីផាក់មានរសជាតិថ្មីគឺជីផាក់អិចត្រា
ជាមួយនឹងរសជាតិផ្អែមឈ្ងុយឆ្ងាញ់និងបំពេញធម៌ពលបានភ្លាមភ្លាមជាផាករសជាតិនៃធម៌ពលសូមអរគុណដល់ High Beer High Beer គឺជាស្រាបៀរពេញនិយមពីប្រទេសកូរ៉េមានរសជាតិស្រទន់ High Beer ស្រវឹងមិនឈឺក្បាលអារម្មណ៍ស្រស់ស្រាយដូចដើមលោកអ្នកអាចរកភ្លក់ High Beer បាននៅតាមបណ្ដាល Pub Club និងភោជនីយដ្ឋាននានាហើយក៏អាចរកជឿបាននៅតាមបណ្ដាលហាងលក់ភេសជ្ជៈ Mart Mini Mart និងផ្សារទំនើបក្នុងព្រះរាជាណាចក្រកម្ពុជាបានផងដែរ High Beer ស្រាបៀរពេញនិយមពីប្រទេសកូរ៉េសូមអរគុណចំពោះដល់សុសុសីអាឡូវេរ៉ាសុសុសីអាឡូវេរ៉ាទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% មានសាច់ប្រទាលពិតៗគ្រប់រសជាតិសុសុសីអាឡូវេរ៉ាមានបួនរសជាតិសុសុសីអាឡូវេរ៉ារសជាតិដើមសុសុសីអាឡូវេរ៉ារសជាតិក្រូចឆ្មាសុសុសីអាឡូវេរ៉ារសជាតិទទឹមសុសុសីអាឡូវេរ៉ារសជាតិទំពាំងបៃជូរសុសុសីទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% Prefinance PSCPrefinance PSC គឺជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនដែលផ្ដល់នូវសេវាឥណទានដ៏សម្បូរបែបនិងមានរយៈពេលវែងជាងគេទំហំឥណទានទាំងតូចទាំងធំនឹងមានអត្រាការប្រាក់សមរម្យព័ត៌មានលម្អិតសូមទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ023 99 11 68 Prefinance PSC ជាស្ថាប័នហិរញ្ញវត្ថុជំរើសទី1របស់អតិថិជនជានិច្ចចា៎ជិះកិច្ចបើកឆាកនៃកម្មវិធីជីផានរបស់យើងនឹងជួបជាមួយនឹង MCបូលចាបាទនិយាយថា MC បូលគឺគាត់ជាតារាចម្រៀងដែលគាត់ចេះនិពន្ធបទចម្រៀងខ្លួនឯងប៉ិនរ៉េប៉ិនយាយចាកំ pl ែងទៀតនោះចេះកំ pl ែងទៀតចាបាទអញ្ចឹងបងប្អូនប្រកាសជាចង់ជួបជាមួយគាត់បាទអញ្ចឹងនៅពេលនេះគាត់ខាប់ពេលយូរសូមជួបជាមួយនឹង MC បូលទាំងអស់គ្នាបាទសូមចេញអរគុណច្រើន
បាទខ្ញុំបាទសូមអញ្ញាតជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលមកទស្សនានៅស្ថានីយ៍ទូរទស្សន៍ CTN នៅកម្មវិធីជីផាទាំងអស់គ្នាផងដែរបាទខ្ញុំបាទនៅមានបទជំនាញមកបទទៀតដែលជាបទថ្មីរបស់ខ្ញុំផងដែរបាទរីករាយទៅតទៅបាទខ្ញុំបាទសូមអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនសាជាថ្មីផងដែរហើយខ្ញុំបាទថ្ងៃនេះមានចម្រៀងចំនួន2បងនេះដែរដើម្បីផ្ញើជូនទៅដល់ពុកម៉ែបងប្អូនដែលទស្សនានៅទីនេះផ្ទាល់ក៏ដូចនៅតាមអាយតទូទស្សន៍បាទស្ថានីយ៍ទូទស្សន៍ជំរាបសួរបាទស្គូលចាសុខសប្បាយបាទមិញសមហ្នឹងចាបាត់សតែមុខខ្មៅអូចំចេញមកលះចឹងហ្មងអាការពីក្រោយមកហ្មងខ្ញុំពាក់វ៉ែនតាមិញខ្ញុំមើលទៅឃើញល្ងិតល្ងិតរៀងស្អាតដល់ពីដល់ចាំថាមិញចឹងថាគេមនុស្សស្រីគេអត់ស្អាតមែនអត់ទេគាត់ខ្មៅស្រស់ប៉ុន្តែថ្មីគាត់សល្អអាគេសល្អគេមានអុយ90ញ៉ាំបាញ់មិញអត់ទេថ្មីជីជីសដែរប៉ុន្តែគាត់សាច់សអ្នកម៉ាក់ខ្ញុំគាត់បានប្រាប់ថាធ្វើជាមនុស្សយើងកុំតតាំងឲ្យគេឌីលយើងចោះថ្ងៃក្រោយអ្នកនឹងវិនិច្ឆ័យខ្លួនឯងអូយធ្ងន់ណាស់ធ្ងន់អូយសុំតអឹមស៊ី4អឺដូចថាខ្ញុំជីតាមផ្លូវថ្មីខ្ញុំខ្មៅឲ្យខ្មៅអញ្ចឹងគេមើលឃើញគេជីផត់ដល់ពេលគាត់ឃើញថ្មីហោះតាមផ្លូវចា៎តែវាចឹងតែដឹងមានអីគ្រូថ្នាក់អត់ទេមិញនឹងរៀបមកឲ្យជីផាក់ទៅ MC Boo នេះកាន់ដៃហ្នឹងបងប្រេកស្អាតតែដល់ពេលនិយាយប៉ាភីខាងនេះអត់ឲ្យអត់ទេគាត់ស្អាតកុំឲ្យកុំឲ្យតើភីអត់ឲ្យឥឡូវសងលុយថ្ងៃមុនមកមានអីនិយាយណាស់ស៊ីងទូសេឥឡូវបើអត់ឲ្យតើឥឡូវចាឥឡូវសងលុយថ្ងៃមុន
សុំមួយម៉ាត់ចុងក្រោយមុនលាចាងាប់ហើយលាចាលោកអើយមើលគ្នានឹងលាទៅខ្ញុំខ្ញុំនៅត្រូវឲ្យយុវវែងទៀតណែកុំឆ្លោះជាមួយ MC បូជុលនិពន្ធប័ណ្ណចម្រៀងបុកឃើញមកបាត់នោះឌីស្រីហ្នឹងហ្នឹងកុំឆ្លោះឲ្យសោះអូ MC បូកំពិនវែកញ៉េយាយមកយាយមក MC បូលកំពិនវែកញ៉េឲ្យក្បាលទៅខ្ញុំនិយាយមែនណាខ្ញុំសុខចិត្តឲ្យថ្មិញសហោះមែនតែកុំឲ្យថ្មិញលឿងថ្មិញលឿងខ្មៅសិតដំអេកហ្នឹងណាតែយេឡូអើយឥឡូវតា MC បូខ្ញុំមានគឺជីផាក់គឺបាទសុំទ្រពីក្រោមកាន់ពីក្រោមកាន់ពីក្រោមធ្លាក់លោហ៎ខ្ញុំទៅលប់ខ្ញុំទៅលប់វែកខាងលើហើយបាទខ្ញុំវែកពីក្រោមអូទៅលប់វែកហ៎ចាហើយណែហើយបញ្ញាប់ឲ្យហើយជិតវែកពីលើហើយវែកពីក្រោមអឺលោកឲ្យលោកនិយាយច្រើនណាស់ផឹកងាប់ហើយអូយគុំធ្វើបាបភ្ញៀវយើងអញ្ចឹងជីជីចាបើបើអត់ឲ្យផឹកទេគឺក៏អត់ផឹកអញ្ចឹងហ្មងឲ្យកាន់ណាណាចាមិនដែររសជាតិជីផាក់ MC Boo ដៃមាត់ជីជីហ្មងមិញស្អុយស្អុយណែគេថ្មិញសមាត់គេក្អូបថ្មិញសហ្នឹងអាថ្មិញថ្មិញអាថ្មិញគេប៉ះថ្មិញហ្នឹងអាអត់ទៅថ្ងៃនេះកម្មវិធីពេទ្យថ្មិញហ៎បងនិយាយពេទ្យថ្មិញតាំងចូលមកហើយឲ្យលឿនចាអរគុណណាមានរសជាតិមិនដែរចាសម្រាប់ជីផាក់បាទឆ្ងាញ់ដោយសារខ្ញុំធ្លាប់ញ៉ាំជីផាក់ដងឯងហើយក៏ខ្ញុំបានឡើងធ្លាប់ឡើងជីផាក់បានម្ដងដែរបើបានញ៉ាំភេសជ្ជៈជីផាក់ម្ដងដែរបាទថ្ងៃមុនអត់បានកដោទេតែប៉ុន្តែថ្ងៃនេះបានកដោចាចាចាកដោនេះកដោរបស់ពូគួយអីតែគេណែកដោពូគួយស្អីបើកលាស់ស្អីយើងនឹងមិនស្នងតម្លៃពូចាប់ជៀនមែនពូកុយក៏នៅផ្ទះអូមែនមែនពូកុយអរេគាត់ចាប់ជៀនខ្ញុំចាប់ចំហុយទៀតចាអរគុណច្រើនចាអរគុណវាក្រៃដល់ប្រភេទសវារីជាបន្តពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទអរគុណអញ្ញាសៀយោគីយ៉ាជីផាគីយ៉ាឥឡូវនេះជីផាមានត្រាហ្វូនដែលជាប់នឹងកំប៉ុងដែលក្នុងនោះមានរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ដូចជាអូតូហុងដាត្រីមត្រីថ្មីចំនួន100រង្វាន់ទឹកប្រាក់សុទ្ធគ្រប់ចំនួន300លានរៀលទូរស័ព្ទដៃចំនួន5000រង្វាន់កូនបាស់10000រង្វាន់និងជីផារាប់លានកំប៉ុងទៀតប្រញាប់ឡើងរង្វាន់មានកំណត់ជីផាភេសជ្ជៈប៉ូវកម្លាំងពិសេសពីប្រទេសកូរ៉េជីផារសជាតិនៃធម្មពលត្រាបៀពេញនិយមពីប្រទេសកូរ៉េសូមស្ដីទស្សនិកជនពេលនេះក្រុមការងាររបស់យើងខ្ញុំបានធ្វើដំណើរមកដល់ទីរួមខេត្តតាកែវហើយដែលគាត់គឺរស់នៅភូមិសឹងឃុំរកាក្នុងក្រុងដុនកែវខេត្តតាកែវចាតើបងប្រុសត្រូវរង្វាន់ពីពេលណាដែរបាទកាលពីថ្ងៃសុក្របាទខ្ញុំឈ្មោះកៅសខានឹងបានត្រូវរង្វាន់ម៉ូតូត្រីម018ពិតប្រាកដមែនមិនមែនជារឿងសម្ដែងនេះគឺជារង្វាន់ទូរទស្សន៍ LED 32អ៊ីងជូនដល់បងអូនស្រីដែលជាអ្នកលក់នៅភេសជ្ជៈបើកម្លាំងជីផាក់នៅខេត្តតាកែវសូមអបអរសាទរជីផាក់រសជាតិនៃធម្មពលសុខភាពនិងសម្រាប់ពីប្រទេសថៃមានបុណ្យរសជាតិរសជាតិដើមរសជាតិដើមរសជាតិក្រឆ្មានិងកំពឹងបាយជូរសូស៊ូស៊ីទឹកប្រទាលពីប្រទេសថៃ 100% សូស៊ូស៊ីមានសក្តានុពលពិតៗPrin Finance PLC ស្ថាប័នហិរញ្ញវត្ថុដែលជាជំរើសទី1របស់អតិថិជនជាតិនេះដែលជួយលោកអ្នកឲ្យទទួលបានជោគជ័យក្នុងអាជីវកម្មគឺ Christian Micro ហិរញ្ញវត្ថុ Prin Finance PLC ដល់ជូនទំហំឥណទានអតិបរមារហូតដល់70ទៅ 80% នៃទ្រព្យធានារយៈពេលវែងរហូតដល់10ឆ្នាំទទួលយកទ្រព្យធានាជាចលនាទ្រព្យ plang រឹងឬ plang ទុនឃើញទេខ្ញុំទទួលបានអាជីវកម្មមួយហើយបន្តិចក្តៅបន្តិចភ្លៀងបន្តិចរងាថែទាំសុខភាពឲ្យល្អណាស់ព្រោះតែបារម្ភធីហ្វីបន្ថយផ្ដាសាយដែលមានអាការៈហៀសំបោរឈឺក្បាលគ្រុនធីហ្វីបន្ទះមកបៃតងធីហ្វីឈ្នះឈ្នះឈ្នះទាំងនៅលក់ឈ្នះទាំងនៅទិញឈ្នះផ្ទុនផ្ទុនគ្នាពី G Park
ដោយគ្រាន់តែកោះក្រវ៉ាត់កំប៉ុងនឹងមានអាកាសឆ្នាំម៉ូតូ Honda Dream ទូរស័ព្ទដៃនិងរង្វាន់ជាច្រើនទៀតលើពីនេះទិញ Jeep Park ឬ Jeep Park Extra មួយកែថ្ងៃនេះលោកអ្នកនឹងទទួលបានសិលឹកឆ្នោតមួយសិលឹកភ្លាមៗដើម្បីឆ្នាំម៉ូតូ Honda Dream និងទូរទស្សន៍ LG ជារៀងរាល់សប្តាហ៍គ្រាន់តែបំពេញឈ្មោះអាសយដ្ឋាននិងលេខទូរស័ព្ទរួចដាក់ចូលទៅក្នុងថងឆ្នោតរបស់ Jeep Park ជាការស្រេចការចាប់រង្វាន់នឹងធ្វើឡើងនៅក្នុងកម្មវិធីតន្ត្រី Jeep Park ប្រញាប់រੂរឡើងកម្មវិធីនេះមានរយៈពេលកំណត់ Jeep Park រសជាតិនៃធម្មពលវ៉ាវប្រសាទពិតជាស្ថាប័នដ៏គួរឲ្យជឿជាក់បុគ្គលិករស់រីរាក់ទាក់ផ្ដល់ទំនុកចិត្តនិងសុវត្ថិភាពមែនសាច់ប្រាក់របស់ពួកយើងខិតខំប្រឹងប្រែងធ្វើការដើម្បីយើងទាំងអស់គ្នាដោយទទួលបានអត្រាការប្រាក់កាន់តែខ្ពស់និងងាយស្រួលចាត់ចែងសាច់ប្រាក់គ្រប់ពេលវេលាគ្រប់ទីកន្លែងដាក់ប្រាក់សន្សំនៅប្រសាទជាជម្រើសដ៏ឆ្លាតវៃព័ត៌មានលម្អិត023ឬ086 96 99 91ប្រសាទរីចម្រើនជាមួយគ្នាធម្មជាតិបានផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដល់សុខភាពរបស់មនុស្សដូច្នេះហើយបានជាយើងខ្ញុំខិតខំកែច្នៃធម្មជាតិយ៉ាងនេះមកផលិតជាម្ទេសឆាទឹកពីឆាទឹកម្ទេសនិងទឹកជ្រលក់ហឹរដែលមានរសជាតិឈ្ងុយឆ្ងាញ់និងមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់មនុស្សឡើយផលិតផលរបស់សិប្បកម្មរ៉ារីគឺជាស្នាដៃរបស់កូនខ្មែរមែនហើយលោកស្រីកម្មវិធីនេះនាំមកជូនផ្ដាច់មកដោយជីផាក់ភេសជ្ជៈប៉ូវកម្លាំងពិសេសពីប្រទេសកូរ៉េកាន់តែពិសេសឥឡូវនេះជីផាក់មានរសជាតិថ្មីគឺជីផាក់អិចត្រាជាមួយនឹងរសជាតិផ្អែមឈ្ងុយឆ្ងាញ់និងបំពេញនូវធម៌ពលបានភ្លាមៗជីផាក់រសជាតិនៃធម៌ពលស៊ូស៊ូស៊ីទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% ហៃបៀស្រាបៀពេញនិយមពីប្រទេសកូរ៉េPrin Finance PLC ជាស្ថាប័នហិរញ្ញវត្ថុជម្រើសទី1របស់អតិថិជនជាតិនេះសូមស្វាគមន៍ការប្រគំតន្ត្រី G Park Concert ឆ្នាំ2018គេតែសំឡេងនេះហ่ะគេថាអ្នកស្អកស្អកអាបើនិយាយអត់ព្រោះហេតែច្រៀងព្រោះណាខិតទៅឆ្វេងទីគេកាត់លុយលើហេតោះអរេខ្ញុំចង់នេះបើកកន្លែងជួលផ្ទះមួយឲ្យគាត់នៅជុំគ្នាអ្នកសិល្បៈស្អកហ្នឹងណាគ្រូហូលាវីអីទៀតហ៎តោចាខេមកូសមៈនៅណាណាគ្នាគីមមួយទៀតគីមគីមមកដុំនេះគាត់បំជួលគ្នាពេញហ្នឹងបន្តបន្តពេលខ្លះស្អកដែរតែបន្តបន្តតែច្រៀងស្អកឡើយហ្នឹងចឹងណាតើឪខ្ញុំនៅស្អកបាទបងប្អូនជាទីគោរពនិងជាទីមេត្រីយើងស្វាគមន៍ជាបន្តទៀតមកកាន់ការប្រគំតន្ត្រី Chief Park Citizen ឆ្នាំ2018ហើយនៅក្នុងវគ្គនេះយើងនឹងបានជួបជាមួយតារាចម្រៀងជាបន្តទៀតពីកម្មវិធីក៏សូមអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីធំសូមអរគុណដល់ Chief Park Chief Park ផ្ទះជាពេលកំឡុងពិសេសពីប្រទេសកូរ៉េ Chief Park មានមហារង្វាន់ច្រើនសន្ធឹកសន្ធាប់ដោយគ្រាន់តែពិនិត្យមើលលើក្រវ៉ាល់កំប៉ុងអ្នកនឹងអាចមានឱកាសឈានរង្វាន់ជាច្រើនដូចជាម៉ូតូ Honda ស៊េរីថ្មីចំនួន100រង្វាន់ទឹកប្រាក់សុទ្ធសរុបចំនួន300លានរៀលទូរស័ព្ទដៃចំនួន 5,000 រង្វាន់កូនបាសចំនួន 10,000 រង្វាន់និងជីផាក់រាប់លានកំប៉ុងជាមួយនឹងរង្វាន់ជាច្រើនទៀតជីផាក់កាប់បន្ថយជាតិស្លេធ្វើឲ្យសន្លាក់បំពង់កជំនួយស្មារតីបង្កើនការចងចាំជួយបំពេញធម្មពលក្នុងរាងកាយបានយ៉ាងឆាប់រហ័សជាមួយនឹងភាពស្រស់ស្រាយបំបត្តិងួយគេងមានក្លិនយិនសិនឈ្ងុយប្រហើរអាចលាយជាមួយស្រានិងស្រាប៊ីបានទៀតផងឥឡូវនេះកាន់តែពិសេសបាទជីផាក់មានរសជាតិថ្មីគឺជីផាក់អិចត្រាជាមួយនឹងរសជាតិផ្អែមឈ្ងុយឆ្ងាញ់និងបំពេញធម្មពលបានព្រមព្រៀងជីផាក់រសជាតិនៃធម្មពលសមកុនដល់ហៃបៀហៃបៀគឺជាស្រាបៀពេញនិយមពីប្រទេសកូរ៉េមានរសជាតិស្រទន់ហៃបៀស្រវឹងមិនឈឺក្បាលអារម្មណ៍ស្រស់ស្រាយដូចដើមលោកអ្នកអាចរកភ្លក់ហៃបៀបាននៅតាមបណ្ដាលផាប់ក្លឹបនិងភោជនីយដ្ឋាននានាហើយក៏អាចរកជាបាននៅតាមបណ្ដាលហាងលក់ភេសជ្ជៈម៉ាតមីនីម៉ាតនិងផ្សារទំនើបក្នុងព្រះរាជាណាចក្រកម្ពុជាបានផងដែរហៃបៀស្រាបៀពេញនិយមពីប្រទេសកូរ៉េសូមអរគុណជាបន្តដល់សុសសីសសសៃអាឡូវេរ៉ាទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% មានសាច់ប្រទាលពិតៗគ្រប់រសជាតិសសសៃអាឡូវេរ៉ាមាន4រសជាតិសសសៃអាឡូវេរ៉ារសជាតិដើមសសសៃអាឡូវេរ៉ារសជាតិក្រូចឆ្មាសសសៃអាឡូវេរ៉ារសជាតិទឹមសសសៃអាឡូវេរ៉ារសជាតិទំពាំងបាយជូរសសសៃទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% Prin Finance PSC Prin Finance PSC គឺជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនដែលផ្ដល់នូវសេវាឥណទានដ៏សម្បូរបែបនិងមានរយៈពេលវែងជាងគេទំហំឥណទានទាំងតូចទាំងធំនឹងមានការប្រាក់សមរម្យព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ023 9911 68
Prince Finance PLC ជាស្ថាប័នហិរញ្ញវត្ថុជំរើសទី1របស់អតិថិជនជានិច្ចចាសម្រាប់វគ្គនេះប្លែកទៀតហើយចាស្អាតសូស្គូរៀងតូចច្រឡឹងរំកលុយចាហើយគាត់គឺថាមានជំនាញច្រើនចាណាគេនោះណាគេនោះគាត់គឺអាចធ្វើជាពិធីការនីក៏បានជាតារាចម្រៀងក៏បានចាជួនកាលគាត់ជូតឆាកជួយអីដែរចាជួយពេលដែលគាត់ធ្វើឲ្យប្រឡាក់ឆាកចាកុំកូននិយាយទៅកូននឹងល្អចាគាត់ចរិតល្អមែនចរិតល្អណាស់នៅមុខបងប្អូនចរិតល្អណែពេលថាខ្លៃទៅណោះបងប្អូនណែគេលើកពៀនទៀតអូពៀនអូពៀនសម្លៀកបំពាក់គេគេច្នៃដោយខ្លួនឯងលុយមែនតើចាសម័យទេតែគាត់គឺថាសម្លៀកសម្លៀកបំពាក់បុរាណហ្នឹងបានសមអឺគាត់មិនក៏បានពៀនមួយនៅគាត់សសៀកពាក់ពៀនតារាលេចធ្លោចាលេចអីគេលេចអីក្រងនៅលេចខំភ្លួយតែម្ដងឬយ៉ាងម៉េចរៀងអន្តរទេវីចាចាហ្នឹងជាប់បានពៀនណាជាប់បានពៀនណាហ្នឹងហើយហើយឥឡូវហ្នឹងគាត់ចូលរួមក្នុងកម្មវិធីរបស់យើងហើយគាត់សុំមកថ្ងៃនេះគាត់សុំមកជ្រៀងអត់យកលុយនេះគាត់សុំឲ្យយើងទេកក់គាត់មុន4ខែអូល្បីល្បីគាត់រវល់ពេកចាមកខែព្រៀងបាទអញ្ចឹងទៅពេលនេះកុំមកខែពេលយូរយើងនឹងទៅជួបជាមួយនឹងកញ្ញាបេទីអូយបាត់លុយប្រម៉ូទឡើងហ្នឹងមានតម្លៃទៀតហើយ I know អូនគឺជាអ្នកខំ I know អូនមិនល្អគ្រប់ដប I know ទៅប្រពន្ធបញ្ចប់ស្នេហាមួយនេះអូនក៏ដឹងថាបងលែងចង់ឲ្យវាបន្តតបតាចេញប្រកាសថាវាគឺជាចម្រើន
អរគុណដល់តើដែលរីករាយជាមួយនឹងខ្ញុំនៅមួយបាត់ទៀតអរគុណបងរាប់ជាមួយខ្ញុំជាមួយខ្ញុំប្រសិនកុំអង្គសំងំបាត់ពេលចាប់តាមលេងហើយចូលមកចូលមក Drop it Feeling high tonight Fly fly to the sky Fly to the sky Let it dance on the dance floor ចូលមក This my party baby ខ្លះក៏វិខ្លះក៏លេងមកក្រុមតាមចង្វាក់តាមចង្វាក់តាមបទភ្លេងលេងគេលេងហើយចូលមករត់លេងកុំគិតខ្វល់ខ្វាយកុំខ្វល់ខ្វាយវិញទាំងអស់Come on baby hey show me from my baby yeah come to get your baby yeah this my party hey fun this my party បាទសុខខ្លាំងអូខ្លាំងចាហត់នៅហត់ហើយអូតែគាត់ថាអូយរំញាក់សាច់អូគាត់ថាអីគេព្រោះអីអឺថៃអាជីជីឲ្យមកបាំងអីគេចាខ្ញុំចង់បាំងតារាកិត្តិយសមិនដែរខ្ញុំថ្ងៃនេះខ្ញុំទូឯងខ្ញុំអត់ខ្វល់និយាយរួមអីគេចេញមកចាស្រីស្រីជួបគ្នាកាច់កុងនេះអញ្ចឹងអត់មានតែគេដឹងក្រៅ3អ្នកយើងឯងអត់ដឹងគេថាសុខសบายជីជីសុខសบายព្រោះចាតែពីនឹងបែកនេះច្រើនពលពលទៅយកជីមកអស់ហើយមកអត់ទេកូនសមាទៅយកជីផាក់មកកំប៉ុងមកខ្ញុំចង់ផឹកជីផាក់ខ្លែមួយផ្សិតបេប៊ីនេះអូយខ្លាញ់អូយបាត់បាត់បាត់អូយតើបាត់ស្អីផ្សិតសាធារណៈសោះនេះខ្ញុំតបបងប្អូនយើងជ្រុលតិចទេអត់ទេឃើញផ្សិតបេប៊ីឃ្លៀនជីផាក់មែននេះខ្ញុំទៅដាច់ខ្សែកយើងទៅសើផ្សិតបេប៊ីគេទូចទេតែផ្សិតខ្ញុំមានណាលៀនមិនលៀនក្មេងកាចមកថាយំច្រើនយំច្រើនទៅលៀនផ្សិតលៀនអញ្ចឹងអត់អាចខ្លែងបានទៅតែខ្លែងក្អួតងាប់លឹងអាសាស្រែកអាសាយំមកមិនលៀនបាទណោះក៏ឲ្យភៀវក៏សមាក់ទៅទូយំច្រើនលៀនផ្សិតខ្ញុំយំច្រើនទៅចេញរដងបាតវិញនេះមិនអញ្ចឹងកលនេះឲ្យមានផ្សេងទៀតអត់មានផ្សិតដូចគេបាទផឹកអូនជាចូលរង្វាន់ណោះក៏ឲ្យប្រែកប្រែកខ្លែងផ្សិតធំខ្ញុំអត់មើលរង្វាន់ខ្លែងស្រីស្អាតកានជីជីជីមកខាងនេះមកឲ្យគេនៅចិត្តខាងស្រីស្អាតគេមកចាំមកជួយយូរទៅចង់យកជីផាក់ជួយតែនិយាយបងចង់យកជីផាក់ធ្វើជាសាក់សៃនៃមិត្តភាពរបស់យើងដែលស្គាល់គ្នារយៈពេល3ឆ្នាំកន្លងមកស្បតទេអូឆ្នាំអត់ទៅ pre wedding ហ៎
Pre-wedding à? Pre-wedding hay là chiếc phạt. Chồng, thưa ấy nó. Rồng phớp, khơi như Snai Ha chân, chồng khá uột. Ở đây này, thì có thì ngàn ní à? Thầy đang về chẳng hạn này. Chả? Về chẳng hạn này. Ở đây mơ, nhưng mơ. Chồng, có sao mẹ, dây. Mơ, mơ bình tĩnh tức chất lo không ông nó. Chất lo. Nhưng chồng thầy xâm liệu bằng bếp ấy bó mùi chi phạt. Vậy tư. Đó là chi chi, cô anh chắc đôi bì bằng bếp nó sụp bốt chẳng. Chạy anh khuyên quả xe. Tịch bông mùi stand by nên lơ con mơ khơ nhá. Ờ, ai chạy con, chi chi múc đôi lơ mấy cái nhóm. Khơi chi chi ảnh nhóm nóng sụt đó. Tê. Miền bông, khơi bông nồng pa lắm. Baby mà này mặc mùi. Chọp nữ. Chọp mấy con pa. Nhưng chứ ngon là thi cô, thi ca ní mơ đã xa. Thì rất là thay thân ô bê mà chụp nhóm tịch mơ cho chất đã xa. Chỉ rất chân chân. Nè, khơi nhá khơi kia đi lấy cầm thọc tiêm bê nhóm bảo. Mà thi ca ní thôi chỉ rất chân. Thu thay mấy, nhóm sắp. Lại thì nhôm thế nhôm lại cho miếng mà giờ tất ai phiêu con tất ai phiêu nãy cái trong bán chi pha khá đi ôi vậy tôi chị chi thi ca được nghĩ mẹ nãy là o đôi tay nhôm vậy ca bắt tăng bị ruột riêng tăng bị ruột sầm pro tăng bị ca vậy tăng bị ca chưa cứ o khả năng na khỏi thôi bắt bị ca vậy đam cái tần tích vậy mùi khné nắng nặng khné vậy mùi khné nắng tì cả lại tầm mùi nóng mà tập bơ mà ta cùng thơ chăng mùi nhôm chắc tông tài quát chia tay cái tình yêu nhôm này nhôm vô ta khối ăn chay khné nhắm nè bạn đã biết đi dương năng thưa ca prakul bạn nơi đồng quan Chí phát chú đo cả nhà baby. Ây da, hả? Chà ông. Dạ, trò bị cáo. Ui. Ui, ấm tự chồng bà. Ôi, ông con, ông con đó bốc mai bông ôn. Nên tình đi cả đôi chi này tam kẻ than này. Ông con đó cầm hôn chí phát để mà bắt đầu. Ôi, nâng sợ bốc mai bông ôn mà baby. Nâng hai tầng bắt đầu kết thật dưới đó. Nên khiêm thở bởi thi cô ấy cha. Tăng bởi lãng trí yên đi. Chà, ông con. Hộp bê cha. Hay nó vẹn khói. Nên thua cao bỏ xa chú mùi. Nâng bắt đầu. Ây khuyên tê mơ xong chuyện mùi nhóm ấy. Tê tê xong bà khang even bê chi phát nơi khai. Ờ. Thế xong nhóm chuyện này hả? Ôi ta ba nó. Ôi mà. Thì xe. Ờ thử ca nhóm vui đó khổ lập ấy. Bà nhìn tới ấy bông bà mẹ bà. Ờ dân khuyên tặng buôn nẹ cơ xong. Khăn tay ở đây sao ta ta ra kia ta dùa quạt. Riêng cơ lọ tích. Đây sao ta. Ôn srei cha. Ôn srei srasna. Chân có chụp dưỡng. Có chạp tục thác đôi chuyện này nông tiệp có biết cái protocol. Còn chân bạn chân việc rao dưỡng bạn chúc phân chí bà ta tiết xâm rạp cảm ơn chí phá rồi bà dưỡng bây ní. Xong mà nhanh xâm rạp bằng tích sân. ស្រាបៀពេញនិយមពីប្រទេសកូរ៉េអញ្ញាសៀយោគីយ៉ាឈីផាគីយ៉ាហើយលោកនេះឈីផាមានឆាកូនក្រុមនឹងកំប៉ុងដែលក្នុងនោះមានរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ដូចជាម៉ូតូហុងដាស្ទ្រីមស្រីថ្មីចំនួន100រង្វាន់ទឹកប្រាក់សុទ្ធគ្រប់ចំនួន300លានរៀលទូរស័ព្ទដៃចំនួន5000រង្វាន់កូនបាស់10000រង្វាន់និងឈីផាគ្រាប់លានកំប៉ុងទៀតប្រញាប់ឡើងរង្វាន់មានកំណត់ជីផាក់ភេសជ្ជៈប្រើកម្លាំងពិសេសពីប្រទេសកូរ៉េជីផាក់រសជាតិនៃធម្មពលប្រូនបេនដា500ទម្លាក់ប្រូនចង្កឹះអៀនទទួលទានមួយដងតែមួយគ្រាប់ទម្លាក់ប្រូនចង្កឹះអៀនបេនដា500មានបេនដាហ្សូលប្រអប់ពណ៌លឿងបេនដា500ដើម្បីសុខភាពល្អតើអ្នកទម្លាក់ប្រូនហើយឬនៅបេនដា500សុខភាពនិងសម្រាប់ពីប្រទេសថៃមានបុណ្យរសជាតិរសជាតិដើមរសជាតិដើមរសជាតិក្រូចឆ្មារនិងទំពាំងបាយជូរសូសូស៊ីទឹកប្រទាលពីប្រទេសថៃ 100% សូសូស៊ីមានសក្តានុពលប៉ិតៗPrint Finance PLC ស្ថាប័នហិរញ្ញវត្ថុដែលជាជំរើសទី1របស់អតិថិជនជាតិដីសបិនលោកនេះនឹងខ្លាំងជាការពិតជាមួយនឹងអនុទានទិញគេហដ្ឋានទិញខុនដូដីដែលសាងសង់រួចកំពុងសាងសង់និងដីសម្រាប់សាងសង់ដល់ជួលទំហំអនុទានអធិបារមារហូតដល់70ទៅ80%នៃទ្រព្យធានារយៈពេលវែងរហូតដល់20ឆ្នាំប្រឹក្សាយោបល់ជាមួយបុគ្គលិកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Print Finance PLC
ឬតំណែងតំណងទៅកាន់លេខ023 991 168សួស្តីទស្សនិកជនពេលនេះក្រុមការងាររបស់យើងខ្ញុំបានធ្វើដំណើរមកដល់ទីរួមខេត្តតាកែវហើយដែលគាត់គឺរស់នៅភូមិសឹងឃុំរកាក្នុងក្រុងដុនកែវខេត្តតាកែវចាតើបងប្រុសត្រូវរង្វាន់ពីពេលណាដែរបាទកាលពីថ្ងៃសុក្របាទខ្ញុំឈ្មោះកៅសខានឹងបានត្រូវរង្វាន់ម៉ូតូត្រីម018ពិតប្រាកដមែនមិនមែនជារឿងសំដែងនេះគឺជារង្វាន់ទូរទស្សន៍ LED 32អ៊ីងជូនដល់បងប្អូនស្រីដែលជាអ្នកលក់នៅភេសជ្ជៈបើកម្លាំង Chi Park នៅខេត្តតាកែវសូមអបអរសាទរ Chi Park រសជាតិនៃធម្មពលនៅពេលសត្វមើលវៃលុកអ្នកម្ដាយដ៏ជ្រះវៃធ្វើសកម្មភាពយ៉ាងរហ័សការពារមនុស្សជាទីស្រឡាញ់របស់អ្នកពីសត្វមូសដែលអាចចម្លងជំងឺប្រារ៉េតដើម្បីកម្ចាត់សត្វមូសចង្រៃរ៉េតប្រសិទ្ធភាពខ្ពស់កម្ចាត់មូសនិងសត្វល្អិតចង្រៃ SC Johnson A Family Company គ្រប់ពេលឈឺក្បាលគ្រុនក្តៅខ្ញុំប្រើសារ៉ាថ្នាំគ្រប់បន្ថយការឈឺចាប់និងគ្រុនក្តៅធៀបផ្សំមកពីម៉ាលីងក្រតសហរដ្ឋអាមេរិកនេះណែសារ៉ាសេរ៉ូសម្រាប់ក្មេងគ្មានជាតិអាល់កុលនិងស្ករសារ៉ាវ៉ាវប្រសាទពិតជាស្ថាប័នដ៏គួរឲ្យជឿជាក់បុគ្គលិករស់រាយរាក់ទាក់ផ្ដល់ទំនុកចិត្តនិងសុវត្ថិភាពមែនសាច់ប្រាក់របស់ពួកយើងខិតខំប្រឹងប្រែងធ្វើការដើម្បីយើងទាំងអស់គ្នាដោយទទួលបានអត្រាការប្រាក់កាន់តែខ្ពស់និងងាយស្រួលចាត់ចែងសាច់ប្រាក់គ្រប់ពេលវេលាគ្រប់ទីកន្លែងដាក់ប្រាក់សន្សំនៅប្រសាទជាជម្រើសដ៏ឆ្លាតវៃព័ត៌មានលម្អិត023ឬ086699911ប្រសាទរីចម្រើនជាមួយគ្នាធម្មជាតិបានផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដល់សុខភាពរបស់មនុស្សដូច្នេះហើយបានជាយើងខ្ញុំខិតខំកែច្នៃធម្មជាតិយ៉ាងនោះមកផលិតជាម្ទេសឆាទឹកពីឆាទឹកម្ទេសនិងទឹកជ្រលក់ហឹរដែលមានរសជាតិឈ្ងុយឆ្ងាញ់និងមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់មនុស្សឡើយផលិតផលរបស់សិប្បកម្មរ៉ារីគឺជាស្នាដៃរបស់កូនខ្មែរមែនហើយលោកស្រីកម្មវិធីនេះនាំមកជូនផ្ដាច់មកដោយជីផាក់ភេសជ្ជៈបើកម្លាំងពិសេសពីប្រទេសកូរ៉េកាន់តែពិសេសឥឡូវនេះជីផាក់មានរសជាតិថ្មីគឺជីផាក់អិចត្រាជាមួយនឹងរសជាតិផ្អែមឈ្ងុយឆ្ងាញ់និងបំពេញនូវធម៌ពលបានភ្លាមៗជីផាក់រសជាតិនៃធម៌ពលស៊ូស៊ូស៊ីទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% ហើយបៀស្រាបៀពេញនិយមពីប្រទេសកូរ៉េ Print Finance PLC ជាស្ថាប័នហិរញ្ញវត្ថុជម្រើសទី1របស់អតិថិជនជាតិនេះក៏មកកាន់កម្មវិធី Chi Park Concert CDN ឆ្នាំ2018ភេសជ្ជៈរីរីទាំងអស់នេះខ្ញុំសូមអរគុណដល់ម្ចាស់ឧបត្ថម្ភធំដោយសូមអរគុណដល់ Chi Park ភេសជ្ជៈពើកម្លាំងពិសេសពីប្រទេសកូរ៉េ Chi Park មានមហារង្វាន់ឆ្លងសន្ធឹកសន្ធាប់ដែលក្រុមតែពិនិត្យមើលនៅលើក្រវិលកំប៉ុងអ្នកដែលមានឱកាសឈ្នះរង្វាន់ដូចជាម៉ូតូ Honda ស្រីថ្មីចំនួន100រង្វាន់ទឹកប្រាក់សុទ្ធសរុបចំនួន300លានរៀលទ្រព្យសម្បត្តិ5000រង្វាន់កូនបាស់10000រង្វាន់និង Chi Park រាប់លានកំប៉ុងជាមួយនឹងរង្វាន់ជាច្រើនទៀតជីផាក់កាត់បន្ថយជាស្លេសធ្វើឲ្យសិលាបពង្គោចំណុចស្មារតីបង្កើនការចងចាំជួយបំពេញធម្មពលក្នុងរាងកាយបានយ៉ាងឆាប់រហ័សជាមួយនឹងភាពសុខស្រាយបំបាត់ងងុយគេងមានក្លិនយិនសិនឈ្ងុយប្រហើរអាចលីជាមួយស្រានិងស្រាបៀបានទៀតផងកាន់តែពិសេសឥឡូវនេះជីផាក់គឺមានរសជាតិថ្មីគឺជីផាក់អិចត្រាជាមួយនឹងរសជាតិផ្អែមឈ្ងុយឆ្ងាញ់និងបំពេញធម្មពលបានភ្លាមៗជីផាក់រសជាតិនៃធម្មពលសូមអរគុណជាបន្តដល់ Hi Beer Hi Beer គឺជាស្រាបៀរពេញនិយមពីប្រទេសកូរ៉េមានរសជាតិស្រទន់ Hi Beer ស្រវឹងមិនឈឺក្បាលអារម្មណ៍សុខស្រាយដូចដើមលោកអ្នកអាចរកភ្លក់ Hi Beer បាននៅតាមបណ្ដា Pub Club និងភោជនីយដ្ឋាននានាហើយក៏អាចរកជាបាននៅតាមបណ្ដាហាងលក់ភេសជ្ជៈម៉ាត Minimart និងផ្សារទំនើបក្នុងប្រទេសជាតិកម្ពុជាបានផងដែរ Hi Beer ស្រាបៀរពេញនិយមពីប្រទេសកូរ៉េ Susasi Aloe Vera Susasi Aloe Vera គឺជាទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% មានសាច់ប្រទាលពិតៗគ្រប់រសជាតិសុសាស៊ីអាឡូវេរ៉ាមាន4រសជាតិសុសាស៊ីអាឡូវេរ៉ារសជាតិដើមសុសាស៊ីអាឡូវេរ៉ារសជាតិក្រូចឆ្មាសុសាស៊ីអាឡូវេរ៉ារសជាតិទទឹមនិងសុសាស៊ីអាឡូវេរ៉ារសជាតិទំពាំងបាជូរសុសាស៊ីទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% អត់មានទំពាំងបាជូរទៀតទេណាទំពាំងបាជូរទំពាំងបាជូរញោមឯងតែកតុងត្រូវឯង
រសជាតិធម្មជាតិយើងនិយាយរបៀបតង់កូរ៉េឈឿឈឿកូរ៉េក៏ចូលចិត្តនិយាយអាម៉ត់ម៉ត់ស្រួយស្រួយណាចាជីជីមើលខ្នងចាមើលទៅទួមើលទៅទួវ៉ាអេហើយមួយទៀតឈប់ចាសូមអរគុណជាបន្តដល់ Print Finance Print Finance PLC គឺជាគិសានមីក្រូហិរញ្ញវត្ថុឯកជនដែលផ្តល់សេវាឥណទានដល់សម្បូរបែបដែលមានរយៈពេលវែងជាងគេទំហំឥណទានទាំងតូចទាំងធំនឹងការប្រាក់សំរុំប៉ុន្មានលម្អិតសូមតាក់ទងលេខទូរស័ព្ទ023 99 1168Print Finance PLC គឺជាស្ថាប័នហិរញ្ញវត្ថុជំរើសទី1របស់អតិថិជនជានិច្ចអំឡងទៀត1 2 3អមធីតាឃើញត្រាច់អមធីតាចៅតានេះគឺជាមហោបរបស់ចៅហើយណាចៅចៅទាំងពីរចៅទាំងពីររៀនសូត្រជាមួយលោកតាយូរហើយចៅទាំងពីរគឺមានមហោបត្រូវចេះបែងចែកគ្នាណាចៅអូចំមិនសាច់មុខសនណាខ្ញុំសួរមិញគាត់ញ៉ាំសុសស៊ីអាឡូវេរ៉ាណែណែណែតែទៀនអូយខ្ញុំស្រឡាញ់អ្នកថ្មីដៃស៊ីស៊ីអរគុណច្រើនចាសម្រាប់វគ្គនេះពុកម៉ែបងប្អូននឹងជួបជាមួយនឹងក្រុមបែនដែលល្បីបត់ផ្ទុះផ្ទុះសាហាវហ្មងខ្ញុំប្រាប់និយាយពីបងប្អូននិយាយពីចូលចិត្តតារាចម្រៀងណាក៏យកបាត់នឹងជ្រៀងដែរ cover ឡើងចប់រាប់រយអឹមអូសាហាវមែនតើបងប្អូនញាក់សាច់តែម្ដងត្រូវត្រូវហើយបើនិយាយពីក្រុមបែនវិញអូយស្អាតម៉ែស្អាតបងប្អូនអើយខ្ញុំនិយាយមែនខ្ញុំអត់និយាយហៀរទឹកមាត់ហ្មងខ្លាំងហ្មងឯអ្នកកាយវិការតាមនឹងដែរអរគុណច្រើនចាំទៅពេលនេះកុំឲ្យខាត់ទៅយូរសូមជួបជាមួយនឹងក្រុម September End មកជំរាបសួរបាទចង់នៅក្បែរមើលថែថ្នាក់ថ្នមស្នេហ៍អូនតែស្គួននន់ត្រូវឃ្លាឆ្ងាយចិត្តបងចង់ប្រាប់នឹកណានអូនអើយចង់ប្រែវេលាថយក្រោយមកឲ្យយើងដូចគ្រាមុនខ្លួនគ្រប់ពេលដែលនឹកអូនទាំងស្គួនមិននៅក្បែរបងអាចបានទេចង់ឲ្យមានពេលអូនវើត្រឡប់ក៏ព្រឹងតែបងនឹកខ្លាំងណាស់មកប្រកស្នេហ៍ដែលធ្លាប់នៅក្បែរធ្លាប់តែI'm sorry.
រង់ទាំងមិនដឹងខ្លួនគ្រប់ពេលដែលនឹកអូនទាំងស្គួនមិននៅក្បែរបងអូនអាយបានទេចង់ឲ្យមានពេលអូនវើត្រឡប់ក៏ព្រមតែបងនឹកខ្លាំងណាស់ក៏ប្រងស្នេហ៍ដែលធ្លាប់នៅក្បែរធ្លាប់តែធ្លាប់បីបងគូច្រើនបាទពីក្រុម September បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនម្ដងទៀតផងដែរបាទបទនេះគឺជាបទរបស់ក្រុមពួកយើងបាទហើយយើងរីករាយជាមួយបទថ្មីរបស់ក្រុម September and របស់យើងផងដែរបាទហើយយើងរីករាយជាបន្តផងដែរបាទបងដឹងខ្លួនច្បាស់
รวงโอนเมียนมาจังทลอบทนังทนอมรวยเตยหายตาบันโอนโกหังบอกสนายสนองในนักแน่งจังเตอร์เปลี่ยนจัดตรอลังโดพลังเอาบอกชื่อตาบอกเจียแน่งสมไปพี่โอนบอกดังคลื่นฉบังรวงโอนเปลี่ยนมาจังน้องรวยเตยหายกาเปิดโอนโกหังบองสนายสตองในนึกเนียงจังเตอเปลี่ยนจัดกรอลันกระดูพลังเอาอีบองชื่อสาជម្រាបសួរបាទគាត់ច្រើនជម្រាបសួរជម្រាបសួរតែខាងឆ្វេងដៃហ្នឹងនេះឃើញឲ្យគាត់មកខាងកដាលមកចា៎ចា៎បងចា៎មកមែនមែនទៅមកអឺខ្ញុំសុំហៅថាបងប្រុសចុះណាអបអូនប្រុសចុះគ្នាលើ6 10ណាពេលដែលឈរចិត្តបិសាយទាំងពីរនេះហ្នឹងសុំតាំងស្មារតីល្អណាតោះបងមកបងភ័ក្រតោះសុំសុំស្ដាយដែលសាទៅបងមួយនោះមកមកខ្លួនមួយបងសំឡាញ់មកអញ្ជើញបាទចូលនេះមកបងមកចូលណាក៏បានដែរតាមការគួរឥឡូវនេះសូមទុកឱកាសឲ្យក្រុមទាំងអស់ណែនាំខ្លួនចាណែនាំខ្លួនជូនដល់បងប្អូនរបស់យើងម្នាក់ម្ដងម្នាក់ម្ដងបាទបាទឥឡូវខ្ញុំសូមមុនគេបាទចាបាទខ្ញុំបាទឈ្មោះ Kado បាទជា Vocalist ដូចជា Guitarist នៅក្នុងក្រុម September End ផងដែរបាទចាសบายចិត្តលើមានសាច់ជើងមុនបាទខ្ញុំបាទឈ្មោះ Troy អ្នកលេង Guitar Bass នៅក្រុម September អង្គតើអីអង្គតើអីថៃនោះថៃថៃខ្ញុំឈ្មោះ Notch អឺឈ្មោះភាក់ជិលព្រោះសុភ័ក្រកោសមាឈ្មោះភ័ក្រអញ្ចឹងអញ្ចឹងបានតែបងស្អត់ឈ្មោះភ័ក្រមែនបងឈ្មោះភ័ក្រហ្នឹងច្រើនណាស់អត់ណយពី3ណយតាមប៉ុណ្ណាបងភ័ក្រមិញគាត់វាយឃើញគាត់វាយស្គររហូតតបាក់គេហៅវិបាក់បាក់អីគេអាហ្នឹងចកឹះហ្នឹងដល់សារអីគាត់ខឹងចិត្តដល់សារខាតថ្ងៃគប់កូនញ៉ៃលេងទេចាបងជិះបន្តខាតហ្នឹងខាតកោសមាលួចស្រាហ្នឹងហ្មងបានបាត់ឈ្មោះសាមីតបាទអ្នកលេង keyboard បាទចា keyboard ហ៎គីបោត idol gg ខ្ញុំបាទឈ្មោះ gg g2 ជាអ្នកលេង gg គេបង cq g2 បង gq អូ g2 ហ្នឹង g2 បាទគេថា gg 1គាត់1 g បាន2អូ g2 ចាឈ្មោះដូចគ្នាចាសម្រាប់ក្រុម September ចាំមានអារម្មណ៍មិនដែរដែលបានចូលរួមក្នុងកម្មវិធី g5 របស់យើងបងភ័ក្រចាបងភ័ក្រក៏បានគេដូក៏បានចាបាទឥឡូវយើងផ្ដល់កិត្តិយសឲ្យបងបាទឆៃសុភ័ក្រចុះបាទមិនក្ដោអរគុណដល់ពិធីកតទាំង3ដែលមានវោហារសាស្ត្រគាត់ថាសប្បាយមែនតើថ្ងៃនេះអូយតែនិយាយចឹងដែរធម្មតាវោហារសាស្ត្រទៀតហ្នឹងហើយអរគុណដល់ក្រុមជីផាកដែលតែងតែ support ក្រុមតន្ត្រីក៏ដូចជាមិនមែនតែក្រុមពួកយើងទេក្រុមតន្ត្រីផ្សេងទៀតចា៎ដែលកំពុងតែក្រោកឈរឡើងទៅសេបតថ្មីនេះក្នុងវិស័យតន្ត្រីដែរអត់ទៅខ្លះអត់ទៅខ្លះគាត់ក៏គួយសេដែរតើឈរទៅសេពេលចុកជើងចាអត់ទេប៉ុន្តែក៏ពិតជាមានអារម្មណ៍ថារំភើបរីករាយដែលបានបងចាក្រុមរបស់បងផ្ដល់កិត្តិយសចូលក្នុងកម្មវិធីយើងចាពីព្រោះយើងខលណាត់យូរហើយចាទៅប្រទេសចាសុវ័យចិត្តហើយជាពិសេសបានបញ្ចេញបទចម្រៀងថ្មីរបស់គាត់ទៀតចាបាទសង្ឃឹមថាថ្ងៃណាមួយវិធីការនេះសុភ័ក្រកុសមាច្រៀងរួមគ្នាមួយបទហ្នឹងអូយមកខ្លាំងអរគុណច្រើនចាមីបាទអញ្ចឹងពីកម្មវិធីក៏មានជីផាកមាន iPhone ហើយនឹងសោឡានជូនដល់ក្រុមគុណតែអូមកលេងជីផាកមកជើងបាក់ចែកលុយដល់ពេលអញ្ចឹងឲ្យហើយនឹងប្រដាប់ដកប្រដាប់តាអត់ទេនេះប្រដាប់ដកថ្មិញឲ្យទុកឲ្យសិនអូយប៉ណ្ណាថ្មីរហូតចាបាទអញ្ចឹងសូមឲ្យបងប្រុសមានចំណាប់អារម្មណ៍អ្វីនៅពេលដែលបានចូលរួមជាមួយនឹងកម្មវិធីរបស់យើងហើយបានទទួលកាដូពីជីផាកផងបាទធ្លាប់ញ៉ាំហើយជីផាកក៏ឆ្ងាញ់ពេលដែលដូចថាយើងអត់ស្វាងឬមួយក៏យើងបើកឡានបាទទៅផ្ទះទៅអីដាក់ទៅអែមស្វាងហើយបើកឡានស្រួលនៅពេលថាពីច្រើនបងឯងមានគ្រួសារអញ្ចឹងញ៉ាំនឹងកាន់តែល្អចាបើកម្លាំងបានន័យថាគាត់អត់ល្ងួយមើលបត់ចាអញ្ចឹងទៅពេលគាត់អត់ល្ងួយអត់គេពេលគាត់ញ៉ាំទៅមានកម្លាំងមានកម្លាំងត្រឹមត្រូវណាស់បងប្អូនដែលមានគ្រួសារញ៉ាំទៅគឺគេថាជួយជួយទៅវាជួយលក្ខណៈថាវាធ្វីសបានណាគេរំធ្វីសរំធ្វីសនិយាយទៅក្រែមមល្អបាទជាចុងក្រោយក្រុម September យើងសូមផ្ញើក្តីនឹករលឹកដល់ក្រុមគ្រួសាររបស់ក្រុមរបស់យើងទាំងអស់ដែលកំពុងតែមើលតាមកញ្ចក់ទូទស្សន៍ចា៎ហើយជូនពរសុខភាពល្អហើយក្នុងរដូវកាល
บนชมบันนี่บ้องอ๋อเดือการเมฆเพียงนี่อ๋ออะไรกรมเซปเบอร์นั่งกรมกวาดนั่งขายจุ่มนั่งเซปเบอร์นั่งยี่อะไรขายบุญยังกบแผลชิมัวกรมยังกบแต่เพราะเจ้าเดือการขายจุ่มแม่អកូនចាំអាចសូមសំឡេងទៅដៃជូនដល់ក្រុមសិស្សបងទាំងអស់គ្នាចាបងភ័ក្របាត់ឲ្យទុកឲ្យគាត់និយាយគាត់និយាយទល់ភ្លឺទល់ភ្លឺអកូនចាំពីកម្មវិធីរបស់យើងនៅពេលនេះសូមអរគុណសម្រាប់បន្តិចសិនស្ដីទស្សនវិកជនពេលនេះក្រុមការងាររបស់យើងខ្ញុំបានធ្វើដំណើរមកដល់ទីរួមខេត្តតាកែវហើយដែលគាត់គឺរស់នៅភូមិសឹងឃុំរកាក្នុងក្រុងដុនកែវខេត្តតាកែវចាតើបងប្រុសត្រូវរង្វាន់ពីពេលណាដែរបាទកាលពីថ្ងៃសុក្របាទខ្ញុំឈ្មោះកៅសខាហ្នឹងបានត្រូវរង្វាន់ម៉ូតូត្រីម018ពិតប្រាកដមែនមិនមែនជារឿងសំដែងនេះគឺជារង្វាន់ទូរទស្សន៍ LED 32អ៊ីនជូនដល់បងស្រីដែលជាអ្នកលក់នៅភេសជ្ជៈបើកម្លាំងជីផាក់នៅខេត្តតាកែវសូមអបអរសាទរជីផាក់រសជាតិនៃធម្មពលស្រាបៀពេញនិយមពីប្រទេសកូរ៉េរសជាតិដើមរសជាតិតឹមរសជាតិក្រឆ្មានិងទំពាំងបាយជូរស៊ូស៊ូស៊ីទឹកប្រទាលពីប្រទេសថៃ 100% ស៊ូស៊ូស៊ីមានសាច់ប្រទាលប៉ិតប៉ិតឈ្នះឈ្នះឈ្នះទាំងអ្នកលក់ឈ្នះទាំងអ្នកទិញឈ្នះផ្ទុនផ្ទុនគ្នាពីជីផាកដែលគ្រាន់តែកោះក្រវ៉ាត់កំប៉ុងនឹងមានអាកាសឆ្នាំម៉ូតូ Honda Dream ទូរស័ព្ទដៃនិងរង្វាន់ជាច្រើនទៀតលើពីនេះទិញ Jeep Park ឬ Jeep Park Extra មួយកែថ្ងៃនេះលោកអ្នកនឹងទទួលបានសន្លឹកឆ្នោតមួយសន្លឹកភ្លាមភ្លាមដើម្បីឆ្នាំម៉ូតូ Honda Dream និងទូរទស្សន៍ LG ជារៀងរាល់សប្តាហ៍គ្រាន់តែបំពេញឈ្មោះអាសយដ្ឋាននិងលេខទូរស័ព្ទរួចដាក់ចូលទៅក្នុងធុងឆ្នោតរបស់ Jeep Park ជាការស្រេចការចាប់រង្វាន់នឹងធ្វើឡើងនៅក្នុងកម្មវិធីតន្ត្រី Jeep Park ប្រញាប់រੂរឡើងកម្មវិធីនេះមានរយៈពេលកំណត់ Jeep Park រសជាតិនៃធម្មពលមីចេញសញ្ញារូបេងក៏ភ្លាមឆ្នះភ្លាមឆ្នះរង្វាន់ដ៏អស្ចារ្យដូចជា Motor Honda Dream ទូរស័ព្ទ iPhone និងប្រាក់សិទ្ធិជាច្រើនសន្ធឹកសន្ធាប់សរុបទឹកប្រាក់3888លានរៀល Print Finance PLC ស្ថាប័នហិរញ្ញវត្ថុដែលជាជំរើសទី1របស់អតិថិជនជាតិនេះដែលជួយលោកអ្នកឲ្យទទួលបានជោគជ័យក្នុងអាជីវកម្មគឺ Christian Micro ហិរញ្ញវត្ថុ Print Finance PLCដល់ជូនទំហំឥណទានអតិបរមារហូតដល់70ទៅ 80% នៃទ្រព្យធានារយៈពេលវែងរហូតទៅដល់10ឆ្នាំទទួលយកទ្រព្យធានាជាចលនាទ្រព្យ plang រឹងឬ plang ទុនឃើញទេខ្ញុំទទួលបានអាជីវកម្មមួយហើយខ្ញុំប្រើនីអូទិកាបានជាប្រចាំដើម្បីឲ្យសាច់ដុំដំណើរការបានល្អនិងជួយបំបាត់ការឈឺចាប់ខ្ញុំជាជាលឿននេះអូតការបាំព្រោះវាជាចំណែកមួយដែលជួយឲ្យខ្ញុំសម្រេចបាននូវភាពជោគជ័យលើទីលានប្រកួតធម្មជាតិបានផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដល់សុខភាពរបស់មនុស្សដូច្នេះហើយបានជាយើងខ្ញុំខិតខំកែច្នៃធម្មជាតិទាំងនោះមកផលិតជាម្ទេសឆាកាពិឆាទឹកម្ទេសនិងទឹកជ្រលក់ហឺដែលមានរសជាតិឈ្ងុយឆ្ងាញ់នឹងមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់មនុស្សឡើយផលិតផលរបស់សិប្បកម្មរ៉ារីគឺជាស្នាដៃរបស់កូនខ្មែរមែនហើយលោកស្រីកម្មវិធីនេះនាំមកជូនផ្ដាច់មកដោយជីផាក់ភេសជ្ជៈប៉ូវកម្លាំងពិសេសពីប្រទេសកូរ៉េកាន់តែពិសេសឥឡូវនេះជីផាក់មានរសជាតិថ្មីគឺជីផាក់ Extra ជាមួយនឹងរសជាតិអែមឈ្ងុយឆ្ងាញ់និងបំពេញនូវធម៌ពលបានភ្លាមៗជីផាក់រសជាតិនៃធម៌ពលស៊ូស៊ូស៊ីទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% ហើយបៀស្រាបៀពេញនិយមពីប្រទេសកូរ៉េ
Print Finance PLC ជាស្ថាប័នហិរញ្ញវត្ថុជំរឿទី1របស់អតិថិជនចិនវិញសសកម្មជីវតាទៀតមកកានការប្រគំមន្ត្រីបាទ Chief Park Citizen Concert ឆ្នាំ2018ជាបន្តបាទបងប្អូនជាទីគោរពនិងជាទីមេត្រីពីកម្មវិធីរបស់យើងសម្រាប់វគ្គនេះក៏សូមអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីសូមអរគុណដល់ Chief Park Chief Park គឺជាភេសជ្ជៈប៉ូវកម្លាំងពិសេសពីប្រទេសកូរ៉េ Chief Park មានមហារង្វាន់ច្រើនសន្ធឹកសន្ធាប់ដោយគ្រាន់តែពិនិត្យមើលលើក្រវិលកំប៉ុងអ្នកនឹងអាចមានឱកាសឈ្នះរង្វាន់ដូចជាម៉ូតូហុងដាស៊េរីថ្មីចំនួន100រង្វាន់ទឹកប្រាក់សុទ្ធសរុបចំនួន300លានរៀលទូរស័ព្ទដៃចំនួន5000រង្វាន់កូនបាសចំនួន10000រង្វាន់និងជីផាករាប់លានកំប៉ុងជាមួយនឹងរង្វាន់ជាច្រើនទៀតជីផាកកម្មវិធីជាស្លេធ្វើឲ្យសិលាបពង្កជំនួយស្មារតីបង្កើនការចងចាំជួយបំពេញធម្មពលក្នុងរាងកាយបានយ៉ាងឆាប់រហ័សជាមួយនឹងភាពស្រស់ស្រាយបំបត្តិងងុយគេងមានក្លិនចិនសិនឈ្ងុយប្រហើរអាចលាយជាមួយស្រានិងស្រាប៊ីបានទៀតផងកាន់តែពិសេសឥឡូវនេះជីផាកគឺមានរសជាតិថ្មីគឺជីផាកអេកស្ត្រាជាមួយនឹងរសជាតិផ្អែមឈ្ងុយឆ្ងាញ់និងបំពេញធម្មពលបានភ្លាមៗជីផាករសជាតិនៃធម្មពលសូមអរគុណជាបន្តដល់ហៃបៀហៃបៀគឺជាស្រាបៀពេញនិយមពីប្រទេសកូរ៉េមានរសជាតិស្រទន់ហើយបៀស្រវឹងមិនឈឺក្បាលអារម្មណ៍ស្រស់ស្រាយដូចដើមលោកអ្នកអាចគ្រប់ភ្លក់រសជាតិស្រាបៀហើយបាននៅតាមបណ្ដាផាប់ក្លឹបនិងភោជនីយដ្ឋាននានាហើយក៏អាចគ្រប់ជាបាននៅតាមបណ្ដាហាងលក់ភេសជ្ជៈដូចជាម៉ាតមីនីម៉ាតនិងផ្សារទំនើបក្នុងព្រះរាជាណាចក្រកម្ពុជាបានផងដែរហើយបៀស្រាបៀពេញនិយមពីប្រទេសកូរ៉េសូមអរគុណជាបន្តដល់ស៊ូស៊ូស៊ីអាឡូវេរ៉ាសុសាស៊ីអាឡូវេរ៉ាគឺជាទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% មានសាច់ប្រទាលពិតៗគ្រប់រសជាតិសុសាស៊ីអាឡូវេរ៉ាមាន4រសជាតិសុសាស៊ីអាឡូវេរ៉ារសជាតិដើមសុសាស៊ីអាឡូវេរ៉ារសជាតិគ្រូឆ្មាសុសាស៊ីអាឡូវេរ៉ារសជាតិទទឹមសុសាស៊ីអាឡូវេរ៉ារសជាតិទំពាំងបាជូសុសាស៊ីទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% សូមអរគុណជាបន្តដល់ Print Finance PSCPrint Finance PSC គឺជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលផ្ដល់នូវសេវាអនុទានដ៏សម្បូរបែបដែលមានរយៈពេលវែងជាងគេនិងមានទំហំអនុទានទាំងតូចទាំងធំនឹងការប្រាក់សមរម្យព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ023 99 11 68 Print Finance PSC ជាស្ថាប័នហិរញ្ញវត្ថុជម្រើសទី1របស់អតិថិជនជានិច្ចបាទនៅក្នុងវគ្គនេះដូចលងងីនោះបាត់ដៃគូ2នាក់គាត់ថាមានធិរៈបងប្អូនមិនដឹងគាត់ប្រញាប់ទៅមុនឬក៏យ៉ាងម៉េចគេណាប៉ុន្តែវគ្គនេះគឺខាងក្រុមការងាររបស់យើងជម្រាបថាយើងនឹងមានតារាពិសេសដែលយើងមិនបានជម្រាបឈ្មោះមុនទេហើយគាត់នឹងចូលរួមមក surprise នៅក្នុងកម្មវិធីរបស់យើងនៅក្នុងវគ្គនេះអឺចង់ជួបពួកគាត់អស់បងប្អូនបើសិនជាចង់ជួបពួកគាត់សូមសម្លេងទឹកដៃឲ្យខ្លាំងៗទាំងអស់គ្នាអរគុណរីទស្សនាដូចតទៅអុយមិត្តភ័ក្តិចា៎និយាយពីថាតាំងពីកំមុំមកដូចមិនដឹងឯនេះហើយចិត្តប្រគាវប្រគាវមិនឯងប្រគាវចង់បានប្តីមែនអូយអត់ទេចង់តិចតិចអូយពីអ្នកឯងកាត់អីតាំងពីកំមុំចាស់យូរមកអោបតាឯងអញ្ចឹងនេះធ្វើមិនទេបើពីមិនតមានប្តីយើងអោបគ្នាឯងសិនចាំយើងមានប្តីចាំយើងអោបប្តីអូយដូចអត់មានប្រុសអោបអត់ស្រីមិនគ្នាមិនផ្សេងចុះចិត្តមិនចាញ់អូយថៃហ្នឹងណែយើងចង់ប្រាប់ហើយយើងអត់ចង់អួតពូម៉ាក់ឯងទេថៃហ្នឹងពីសង្សារយើងឯងប្រាប់ទៅនិយាយពីថ្នាក់ថ្នមបំរើយើងគ្រប់សពតែម្ដងអូយបងខ្ញុំវិញខ្ញុំចង់បានប្តីគ្រាន់តែស្ដីសម័យខ្ញុំមកក៏ខ្ញុំសម័យដល់ដែរជិះម៉ូតូដូចគេដល់យូឆែអូយសម័យណាស់យាយអាតាចប់ប៉ុនហើយគាត់តាចប់សាក់យ៉ាងខ្លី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 តិចមកសិលាឈល់អួតអីប៉ុណ្ណឹងមិនយើកំមចាស់នេះកាលពីនៅក្មេងៗណាអូយទាំងចាស់ទាំងក្មេងតោធំខ្ពស់វែងអូចូលគ្នារើអញ្ចេះរើអញ្ចោះមិនពេញចិត្តចាស់ពេញចិត្តដល់ថ្ងៃអាហ្នឹងអត់ប្តីឥឡូវខូននិយាយទៅសង្សារពីអ្នកឯងចាញ់យើងឯងសង្សារយើងបំរើធ្វើការផ្ទះពេញហ្នឹងព្រៃគេធ្វើការផ្ទះគាត់បំរើយើងអូគាត់ប្រើរហូតអូប្រើរហូតហ្មងអត់ដែរទេអត់ឡើយយើងទៅណាទៅជាងក្រៅអូខេជាងក្រៅអូខេតោះតោះយើងក្រមុំទាំង3ជួបគ្នាខ្ញុំក៏ក្រមុំខ្ញុំក៏ក្រមុំខ្ញុំក៏ក្រមុំអូយខ្មាស់ឲ្យគ្នាកន្លែងទី3ជួបគ្នាThank you.
ងនៅ3នាក់អត់មានប្តីចូលទៅដឹងសោះនៅកំមុំអញ្ចឹងហៅទៅប្តឹងអីប្តឹងមេឃុំអីប្តឹងមេឃុំអីអូយកំមេឃុំជួយឲ្យប្តីតិចទៅពេលប្តឹងមេឃុំគេទាសំឡងអូយសំឡងអីអូមេឃុំមកឲ្យតាអូយមានសួរលោកមេឃុំលោកមេឃុំទទួលបានហើយពាក្យបណ្ដឹងរបស់ចៅចៅទាំង3ហ្នឹងចាប្តឹងរឿងបាត់ម៉ូតូបាត់ឡានចោលគាស់ផ្ទះចោលលួចចោលឆក់លោកមេឃុំអាចដោះស្រាយបានហាប្តឹងនឹងខ្លួនឯងលបោតកំមុំពីកាលអាណាដឹងមកប្តឹងលោកមេឃុំលោកឃុំមិនដឹងយោមេឃុំណាជំនាន់ខ្ញុំហ្នឹងណាជំនាន់នៅក្មេងលបោតហ្នឹងណាដោយសារចាញ់បោកគេត្រូវអត់មាត់ថាអត់ទេពូម៉ាអីចាញ់បោកគេតើឯងគាត់ទៅដើរធ្លាក់កលុកក៏អត់ណាអីគេកំមុំឯងក៏ភ័យមកចៅខ្ញុំមិនដឹងណែម៉ាក់យាយគាត់ប្រាប់មីអូនមីអូនអាវកាឈូកហ្នឹងលោកមេឃុំសង្ស័យថាលបោតកំមុំនឹងកែវកង់អូខ្ញុំជីកង់មកសងបុកហ៎លោកមេខុំជួងកាលឡើងកង់ភ្លេចមើលអត់កង់នឹងអត់កែបក៏វាអាចលបុលកំមុំដែរណាចៅតែឥឡូវធ្វើមិនណែលោកមេខុំប្រាប់លោកមេខុំឥឡូវបើស្រួលជួបលោកមេខុំលោកមេខុំប្រាប់ទៅមកទៅការជំនន់យាយបោះចៅចៅឯងហ្នឹងចាមកប្តឹងលោកមេខុំមកដោះស្រាយអារឿងគាត់ជាមួយប្តីគាត់ការឲ្យមិនចូលតនេទេពួនក្នុងទូកអាវប្តីនោះគ្នាអូយការឲ្យប្តីនឹងចាំរបបហ្នឹងចាំរបបគោះទូគោះទូយាយចៅចៅឯងហ្នឹងអត់ចេញសោះអូគាត់បានមួយអាទិត្យបាននិយាយចាឯងចេញចេញមកបានសំតនិចមួយថ្ងៃ5 10ដងជាមួយតាហ្នឹងបាននិយាយខ្ញុំសុំលេងហ្នឹងមួយខែទល់មួយខែឥឡូវតាំងពីនិយាយដល់ចៅប្តឹងរហូតអារឿងកមុំមិនកមុំនេះឥឡូវអត់ទេឥឡូវកមុំខ្ញុំមិនណាសងឥឡូវនេះអូយមិនដឹងទេទៅរកគេទៅមេខុំជួយសងមកមិនដឹងឯងមេខុំបាទរឿងកមុំមិនកមុំមិនដឹងដែរមេខុំក្រមុំខ្ញុំអ្នកណាសូម
ងផ្លឹកបងប្អូនពងផ្លឹកបងប្អូនពងផ្លឹកយើងជាឆាប់ចប់កុំតាចប់វិញបងប្អូនណែណែអរគុណណាស់ឥឡូវលោកមេភូមិសូមប្រាប់ថាលោកមេភូមិមិនដឹងដោះស្រាយមិនទេលោកមេភូមិអស់ដែរនេះអត់មានកន្លោះណាហើយនឹងលោកមេភូមិអស់កន្លោះនឹងចាញ់បោកយោសពយោសពថាបាននៅជាមួយនារីស្អាតបើអ្នកតែយោហ្នឹងអត់ទេអស់កន្លោះអស់កន្លោះនឹងពងស៊ីម៉ាំងម៉ូតូដែរអូយអូយខ្ញុំក៏ច្រឹកគុនណាសាហាវយោសពនឹងវាបយលសពទៅឲ្យឃើញស្រីស្អាតសម្រាប់ព្រលឹមឡើងទៅមើលមួយម៉ូតូអាពងស៊ីម៉ាំងម៉ូតូហ្នឹងហើយមានអលត់ហើយលោកព្រមិភូមិនឹងទៅដឹងផ្ដឹងណាទេនេះយាយមេឃុំនឹងឈួតទេមេឃុំនេះគេឲ្យមកជួយដោះស្រាយវិបត្តិមកដល់លេលើលេលើប៉ុន្តែនេះគ្រាន់តែជាបទចម្រៀងប៉ុណ្ណោះត្រូវទេអ្នកទាំង3ត្រូវហើយមិនមែនជាការសម្ដែងទេគ្រាន់តែការសម្ដែងតែតាមពិតអ្នកទាំង3សុទ្ធតែនៅបកខេះនេះអូខ្ញុំប្រាប់ស្កុតមិនស្កុតធម្មតាចា952ទៀតណាតែជាប់តាន់ទៀតណាអើយនិយាយថាថ្ងៃនេះខ្ញុំមកជ្រៀងមានអីគេជីផាកឲ្យខ្ញុំអត់ណាមែនតាចាធ្លាប់ឲ្យគេបងប្អូនឲ្យវិញណាសូមអធិស្ឋានផងចាខន្តីភ័យទោសមកលេងទេថោអពិធីកោភេការនេះសភាខ្ញុំវិញម្ដងទៀតទៀតពីតែវារហូតជឿតែគេមានកដោចាគេឲ្យតែ2ទេនេះបានមួយហើយអត់ទេចង់បានមួយទៀតអត់ទេចែកគ្នាគ្រប់បាទអញ្ចឹងសូមកញ្ញាប៊ីប៊ីលើកដៃសំពះឡើងបាទនេះសូមជូនជីជីអរគុណបាទហើយនឹងជូនកុសុមៈអរគុណបងប្រែកដោយសារតែប៊ីប៊ីអូនវគ្គមុនមានហើយអញ្ចឹងបងអូនចង់បានទៀតអូនទិញណាអូនណានៅស្តង់មុខនេះចាតាំងនាងឲ្យតាំងនាមអត់ត្រូវអត់ស្មារភាពមុននេះខ្ញុំជ្រៀងម្នាក់ឯងខ្ញុំត្រូវបានម្នាក់ឯងគឺជាការគួរបស់ខ្ញុំមួយ dancer ប៉ុន្តែនេះខ្ញុំមកជ្រៀងទាំង3ទាំង4អ្នកសម្ដែងចូលរួមគ្នាហាត់វាអត់ញោមអត់បានបានទាំងអស់គ្នាជួយវាអត់យល់វាអត់ត្រូវវាអត់ត្រូវចង់បានមែនវាអត់ចង់បានមែនទៅណា baby baby ខ្ញុំស្ដាប់សំណួរខ្ញុំចង់បានអីចង់បានចង់បានយកហើយយកយកផ្ដាច់យកដាច់តែលុយអត់ឲ្យទេគឺថាអ្នកដែលចង់បានរបស់គេតែងតែតែងតែយកទៅផ្ទះញ៉ាំចង់បានអរគុណបាទអញ្ចឹងឥឡូវចេះវគ្គនេះចាប់ទុកថាដូចជាកូនសមរាកិត្តិយសហ្នឹងឥឡូវសុំសួរចំណាប់អារម្មណ៍ថាយ៉ាងម៉េចដែរធ្លាប់ទៅធ្វើពិធីការនេះនៅក្នុងកម្មវិធីជីផាកយ៉ាងម៉េចដែរធ្លាប់ច្រៀងជាមួយនឹងតារាចម្រៀងល្បីសំឡេងដល់ក្អួនក្អៅតែខ្ញុំស្អាតមានអារម្មណ៍មិនដែរថ្ងៃហ្នឹងគាត់ឲ្យលើកគាត់ឬកូនសមខ្ញុំក៏ក្រមហោមខ្ញុំស្មាខេបណាហើយហ្នឹងអូយើងខ្ញុំក៏មកភ្លេចឡើងសូមអរគុណដល់ភេសជ្ជៈពេញកម្លាំងពិសេសពីប្រទេសកូរ៉េចាគឺថាមានរង្វាន់ច្រើនសន្ធឹកសន្ធាប់មែនទែនហើយបងប្អូនចាប៉និតមើលនៅលើក្រវិលកំប៉ុងណានឹងទទួលបានរង្វាន់ដូចជាទូរស័ព្ទម៉ូតូហុងដាហើយនឹងគុនបាច់ជាច្រើនជាពិសេសហ្នឹងភេសជ្ជៈជីផាងនេះគឺរាប់លេខកំប៉ុងទៀតហើយសូមអរគុណឲ្យក្រុមហ៊ុនជីផាងឲ្យដំណើរការទៅកាន់តែរលូនហើយជាពិសេសមានអើយកុងតឺន័រអើយកុងតឺន័រសូមមកបុកមកលោកមានខុនសែននៅខែកំភ្លេចឲ្យគុសមាផងអរគុណទៀតអើចំណាយអាយជីជីវិញយ៉ាងម៉េចដែរធ្លាប់ទៅធ្វើពិធីការនីដល់ឥឡូវមកច្រៀងនៅក្នុងការប្រគំត្រីជីផាកសម្រាប់សប្តាហ៍នេះពិសេសហ្មងអឺចាយ៉ាងម៉េចដែរពិសេសណាស់គឺថាថ្ងៃនេះខំប្រឹងណាស់ចូល4 5សេប្រឡំរហូតប្រូប្រឡំរហូតប្រូឥឡូវណាគេអត់ចេះយើងគេធ្វើគេស្គាំងស្គាំងដាក់មកហេតារាគេយូរនៅសៀងគេសួរចំណាប់អារម្មណ៍នេះហើយដល់ចាំតែតង់មកលេខនេះខ្ញុំបានសិនអាយជីជីមួយម៉ាត់អត់ទៅមួយម៉ាត់ទៅទៅមួយម៉ាត់ទៅចាគឺថានាងខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅមែនទែនចាទៅដល់ភេទជ្ជៈពេកំឡុងជីផាកដែលបានបន្តគង់ត្រាពិធីករគឺថា100ឆ្នាំអូយ I love you more than I can say ជូនពរឲ្យជីផាកគឺមានអតិថិជនកាន់តែច្រើនហើយឃើញថាមួយឆ្នាំនេះគឺថាជីផាកជោគជ័យមែនទែនចុងហើយសូមឲ្យកាន់តែជោគជ័យទៀតចាបាទឥឡូវរថយន្តរបស់ជីផាកនៅខាងមុខបាទអ្នកទាំង3អង្គុយ baby អង្គុយមួយទៀតហើយលើដៃស្ពះតអបបាទតែសារតែអ្នកទាំង3សំខាន់ជីផាកអត់មានឲ្យមួយនេះសូមស្ងាត់បាទតែសារតែអ្នកទាំង3បាទធ្វើពិធីការនេះល្អចាជ្រៀងល្អសំដាយល្អឥឡូវមានរថយន្តជីផាកនៅខាងមុខវ៉ាវបាទវ៉ាវត្រៀមបាទត្រៀមអត់ប្រាប់មុនសោះណានឹងដឹកអ្នកទាំង3ពិសេស VIP តែម្ដងបាទគឺដឹកយកទៅចាក់ចោលពេញនិលអញស្អប់ណាស់អរគុណចាអរគុណចាសម្រាប់ខ្ញុំរកតយើងមានអាយបានសោះបងប្អូនទីនេះគឺដូចជានៅតាមគេថាអរគុណណាជីផាដែលបានផ្ដល់កិត្តិយសដល់រូបនាងខ្ញុំផងដែរចាហើយថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយចិត្តមែនទែនហើយក៏មានកិត្តិយសដែរដែលបានជួយជាមួយនឹងចាពិធីការងារទាំងពីរដែលប្រេងមិនសូវពីរោះស្លេកអន់អន់ចាអរគុណអរគុណនៅពេលនេះពីកម្មវិធីរបស់យើងសូមសម្រាប់បន្តិចសិនដើម្បីនាំអ្នកទាំង3ទៅ8អរគុណបាទជឿឈ្នះឈ្នះទាំងនៅលក់ឈ្នះទាំងនៅទិញឈ្នះផ្ទុនផ្ទុនគ្នាពីជីផាដែលគ្រាន់តែកោះក្រវ៉ាត់កំប៉ុងនិងមានឱកាសឈ្នះម៉ូតូ Honda Dream ទូរស័ព្ទដៃនិងរង្វាន់ជាច្រើនទៀតលើពីនេះទិញជីផាកឬជីផាក Extra មួយកែថ្ងៃនេះលោកអ្នកនឹងទទួលបានសិលឹកឆ្នោតមួយសិលឹកភ្លាមៗដើម្បីឈ្នះម៉ូតូ Honda Dream និងទូរទស្សន៍ LG ជារៀងរាល់សប្តាហ៍គ្រាន់តែបំពេញឈ្មោះអាសយដ្ឋាននិងលេខទូរស័ព្ទរួចដាក់ចូលទៅក្នុងធុងឆ្នោតរបស់ជីផាកជាការស្រេចការចាប់រង្វាន់នឹងធ្វើឡើងនៅក្នុងកម្មវិធីតន្ត្រីជីផាកប្រញាប់រੂរឡើងកម្មវិធីនេះមានរយៈពេលកំណត់ជីផាករសជាតិនៃធម្មពលសួស្តីទស្សនិកជ
នពេលនេះក្រុមការងាររបស់យើងខ្ញុំបានធ្វើដំណើរមកដល់ទីរួមខេត្តតាកែវហើយដែលគាត់គឺរស់នៅភូមិសឹងឃុំរកាក្នុងក្រុងដុនកែវខេត្តតាកែវចាតើបងប្រុសត្រូវរង្វាន់ពីពេលណាដែរបាទកាលពីថ្ងៃសុក្របាទខ្ញុំឈ្មោះកៅសខានឹងបានត្រូវរង្វាន់ម៉ូតូត្រីម018ពិតប្រាកដមែនមិនមែនជារឿងសម្ដែងនេះគឺជារង្វាន់ទូរទស្សន៍ LED 32អ៊ីងជូនដល់បងអូនស្រីដែលជាអ្នកលក់នៅភេសជ្ជៈបើកម្លាំងជីផាក់នៅខេត្តតាកែវសូមអបអរសាទរជីផាក់រសជាតិនៃធម្មពលសុខភាពនិងសម្រាប់ពីប្រទេសថៃមានបុណ្យរសជាតិរសជាតិដើមរសជាតិដើមរសជាតិក្រឆ្មានិងទំពាំងបាយជូរសូស៊ូស៊ីទឹកប្រទាលពីប្រទេសថៃ 100% សូស៊ូស៊ីមានសក្តានុពលប៉ិតៗPrin Finance PLC ស្ថាប័នហិរញ្ញវត្ថុដែលជាជំរើសទី1របស់អតិថិជនជាន1ដីសបិនលោកនេះនឹងខ្លាំងជាការពិតជាមួយនឹងអនុទានទិញគេហដ្ឋានទិញខុនដូដីដែលសាងសង់រួចកំពុងសាងសង់និងដីសម្រាប់សាងសង់ដល់ជួលទំហំអនុទានអធិបារមារហូតដល់70ដល់ 80% នៃទ្រព្យធានារយៈពេលវែងរហូតដល់20ឆ្នាំប្រឹក្សាយោបល់ជាមួយបុគ្គលិកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Prin Finance PLCឬតំណែងតំណងទៅកាន់លេខ023 991 168វ៉ាវប្រសាទពិតជាស្ថាប័នដ៏គួរឲ្យជឿជាក់បុគ្គលិករុះរីរាក់ទាក់ផ្ដល់ទំនុកចិត្តនិងសុវត្ថិភាពមែនសាច់ប្រាក់របស់ពួកយើងខិតខំប្រឹងប្រែងធ្វើការដើម្បីយើងទាំងអស់គ្នាដោយទទួលបានអត្រាការប្រាក់កាន់តែខ្ពស់និងងាយស្រួលចាត់ចែងសាច់ប្រាក់គ្រប់ពេលវេលាគ្រប់ទីកន្លែងដាក់ប្រាក់សន្សំនៅប្រសាទជាជម្រើសដ៏ឆ្លាតវៃព័ត៌មានលម្អិត023ឬ086 96 99 91ប្រាសាទរីចម្រើនជាមួយគ្នាអាការៈក្រហាយកណ្ដាលទ្រូងប្រើអន្តាស៊ីលជែនហើមពោះចុកសៀតណែនជំងឺក្រពះអាហារប្រើអន្តាស៊ីលជែនអន្តាស៊ីលជែនធម្មជាតិបានផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់សុខភាពរបស់មនុស្សដូច្នេះហើយបានជាយើងខ្ញុំខិតខំកែច្នៃធម្មជាតិទាំងនោះមកផលិតជាម្ទេសឆាទឹកពីឆាទឹកម្ទេសនិងទឹកជ្រលក់ហឹរដែលមានរសជាតិឈ្ងុយឆ្ងាញ់និងមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់មនុស្សឡើយផលិតផលរបស់សិប្បកម្មរ៉ារីគឺជាស្នាដៃរបស់កូនខ្មែរមែនហើយលោកស្រីកម្មវិធីនេះនាំមកជូនផ្ដាច់មកដោយជីផាក់ភេសជ្ជៈប៉ូវកម្លាំងពិសេសពីប្រទេសកូរ៉េកាន់តែពិសេសឥឡូវនេះជីផាក់មានរសជាតិថ្មីគឺជីផាក់ Extra ជាមួយនឹងរសជាតិផ្អែមឈ្ងុយឆ្ងាញ់និងបំពេញនូវធម៌ពលបានភ្លាមៗជីផាក់រសជាតិនៃធម៌ពលស៊ូស៊ូស៊ីទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% ហើយបៀរស្រាបៀរពេញនិយមពីប្រទេសកូរ៉េPrin Finance PLC ជាស្ថាប័នហិរញ្ញវត្ថុជម្រើសទី1របស់អតិថិជនជាន1បាក់ក្រុមជាបន្តមកកាន់ការប្រកបតន្ត្រីជីផាក់ CTN ឆ្នាំ2018ជាបន្តពីកម្មវិធីសូមអរគុណដល់ម្ចាស់ឧបត្ថម្ភធំដោយសូមអរគុណដល់ជីផាក់ភេសជ្ជៈបើកម្លាំងពិសេសពីប្រទេសកូរ៉េជីផាក់មានមហារង្វាន់ច្រើនសន្ធឹកសន្ធាប់ដែលគ្រាន់តែពិនិត្យមើលនៅលើក្រវិលកំប៉ុងអ្នកនឹងមានឱកាសឈ្នះរង្វាន់ដូចជាម៉ូតូ Honda ស្រីថ្មីចំនួន100រង្វាន់ទឹកប្រាក់សុទ្ធសរុបចំនួន300លានរៀលទូរស័ព្ទដៃ5000រង្វាន់កូន30000រង្វាន់និងជីផាក់របៀងកំប៉ុងជាមួយនឹងរង្វាន់ជាច្រើនទៀតជីផាក់កាត់បន្ថយជាស្លេះធ្វើឲ្យស្លាប់ពពងកចំណុចស្មារតីបង្កើនការចងចាំជួយបំពេញធម៌ពលក្នុងរាងកាយបានយ៉ាងឆាប់រហ័សជាមួយនឹងភាពស្ទបងបាត់ងងុយគេមានក្លិនយ៉ាងសិនឈ្ងុយប្រហើរអាចលីជាមួយស្រានិងស្រាបៀបានទៀតផងកាន់តែពិសេសឥឡូវនេះជីផាក់គឺមានរសជាតិថ្មីគឺជីផាក់ Extra ជាមួយនឹងរសជាតិផ្អែមឈ្ងុយឆ្ងាញ់និងបំពេញធម៌ពលបានភ្លាមភ្លាមជីផាក់រសជាតិនៃធម៌ពល
សូមអរគុណជាបន្តដល់ High Beer High Beer គឺជាស្រាបៀរពេញនិយមពីប្រទេសកូរ៉េមានរសជាតិស្រទន់ High Beer ស្រវឹងមិនឈឺក្បាលអារម្មណ៍ស្រស់ស្រាយដូចដើមលោកអ្នកអាចរកភ្លក់ High Beer បាននៅតាមបណ្ដា Pub Club និងភោជនីយដ្ឋាននេះហើយក៏អាចរកជាបាននៅតាមបណ្ដាហាងលក់ភេសជ្ជៈ Mart Mini Mart និងផ្សារទំនើបក្នុងរាជធានីចក្រកម្ពុជាបានផងដែរ High Beer ស្រាបៀរពេញនិយមពីប្រទេសកូរ៉េ Susasi Aloe Vera Susasi Aloe Vera គឺជាទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% មានសាច់ប្រទាលពិតពិតគ្រប់រសជាតិ Susasi Aloe Vera មាន4រសជាតិSusasi aloe vera រសជាតិដើម Susasi aloe vera រសជាតិក្រូចឆ្មារ Susasi aloe vera រសជាតិទទឹមនិង Susasi aloe vera រសជាតិទំពាំងបាយជូរ Susasi ទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100%Print Finance PSC គឺជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនដែលផ្តល់សេវាឥណទានដ៏សម្បូរបែបដែលមានរយៈពេលវែងជាងគេទំហំឥណទានទាំងទូទាំងធំនិងការប្រាក់សមរម្យព័ត៌មានលម្អិតសូមតាក់ទងទូរស័ព្ទ023991168 Print Finance PSC គឺជាស្ថាប័នហិរញ្ញវត្ថុជំរើសទី1របស់អតិថិជនជានិច្ចបាទនៅក្នុងវគ្គនេះយើងទៅជួបជាមួយនឹងតារាចម្រៀងរបស់យើងដែលជាសុភិបនារីចាគាត់បកស្រាប់បទចម្រៀងជាពិសេសបទមនោចេតនាគឺពីរោះខ្ញុំចូលចិត្តណាជាពិសេសប្របបីនៃវិញជ្រៀងពីរោះសាពីដើមគាត់ជាបានមហោរីពួកឯងពីមុនគាត់ធ្លាប់រៀននៅសាលាដែលគេបង្ហាត់ពីបទពីដើមពីដើមហ្នឹងដែរបាទហើយបទចម្រៀងឥឡូវហ្នឹងគឺពេញនិយមបទមនោចេតនាចាកំដោបងបន្តិចបានទេមួយផ្លែទេបងនឹងធូស្បាក៏ទៅវគ្គមុនគ្នាបានច្រៀងលើអត់បានទេលើបានតែក៏ច្រៀងព្រោះចាអរគុណចាកុំអាយកាពេលយូរបានតែពេលនេះសូមជួបជាមួយនឹងកញ្ញាសួរវីសាThank you.
គុណជម្រាបសួរបងប្អូនទាំងអស់នៅទស្សនាទីនេះក៏ដូចនៅតាមកញ្ចក់ទូរទស្សន៍តាមគេហដ្ឋានរីករាយបន្តមកខ្ញុំមកបាត់ទៀតជម្រាបសួរកញ្ញាសុវិសាជម្រាបសួរវាសុខសบาย miss you សុខសบายស្រស់ស្អាតណាស់ចាសុខស្គូវ៉ាសុខសบายលើឆាឆើណាស់នេះជម្រាបសួរសុខសบายលើឆាឆើឆាឆើបងឡើង5គីឡូអូឡើង5គីឡូចាអូណាស់ណាដែរណាចាខិតមកតិចចាឃើញតាបងហត់ហើយចាសូមជូនភេសជ្ជៈទៅកំឡុងជីផាកចាតោះឈៀងអស់គ្នាឈៀងទាំងអស់គ្នាជាមួយនឹងកញ្ញាសុវិសាបាទកំដោបងបន្តិចបានទេមួយព្រោះទេបងនឹងធូស្បាគាត់ឲ្យផងញាប់យកមកទៅបងគ្នាបាទឥឡូវយ៉ាងម៉េចដែរចង់សួរពីរសជាតិរបស់ជីផាក់យ៉ាងម៉េចដែរតែមានរសជាតិឈ្ងុយឆ្ងាញ់យ៉ាងណាដែរបាទចាឆ្ងាញ់សំខាន់គឺត្រជាក់ភេសជ្ជៈឲ្យតែកាន់តែត្រជាក់គឺខ្ញុំកាន់តែចូលចិត្តចាចាដល់ពេលជីផាក់ឆ្ងាញ់ហើយដល់ពេលដែលបានត្រជាក់ទៀតគឺអែមងបាទអញ្ចឹងវេទៅក្រោយបាទវេទៅក្រោយវេទៅក្រោយអើយវេជប់អានេះកុំធំធំខាងនេះធំជ្រះច្រើនអានេះគេគាត់ឲ្យទេមកនេះធំអស់មែនអស់ចាំពីក្រោយអរេចាំឲ្យឲ្យបងស្រីសុវិសាកាន់សិនបាទចាបាទអញ្ចឹងសុំនេះកើធំខាងក្រោមបាទធោតអត់ធោទេខ្លាច់ធ្លាក់កាដូបាទពីជីផាកឥឡូវសុំបង្ហាញពីចំណាប់អារម្មណ៍បន្តិចមកនៅក្នុងការជួបរួមកម្មវិធីរបស់យើងបាទសប្តាហ៍នេះ
និងខ្ញុំមានកិត្តិយសដែលបានត្រូវកម្មវិធីជីផាកបានអញ្ជើញជាកិត្តិយសសម្រាប់នឹងខ្ញុំគ្រប់កម្មវិធីហេកោនេះធំសមតស្អាតអត់ទេមើលពីចង្អាយស្អាតមើលចិត្តកាន់តែស្អាតទៀតចាអត់មែនមើលចិត្តកោអីអត់ទេកោស្មារតីគ្នាឯងណាកុំមាត់ស្អាតតែចាំមើលភ្នែកភ្នែកបែបស្អាតតែមាត់វាចដល់ដល់ជាពេបអត់ទេបងចាជិះបន្តចាចាអរគុណជីផាកហើយសូមជូនពរឲ្យអតិថិជនកាន់តែច្រើនមានកម្មវិធីល្បីល្បីកាន់តែច្រើនអតិថិជនគាំទ្រកាន់តែច្រើនហើយអរគុណដល់ពូមីងដែលតែងតែចំណាយពេលវេលាចូលរួមទស្សនាគ្រប់សកម្មភាពរបស់សិល្បៈខ្មែរយើងមិនថាកម្មវិធីអីទេក៏តែងតែផ្ដល់ជាស្នូលទេដៃផ្ដល់ជាការគាំទ្រស្នាមញញឹមក៏ដូចជាផ្ដល់ស្នាមញញឹមទាំងអស់នឹងការគាំទ្រទៅដល់ក្រុមរួមផងដែរព្រោះថាពួកគាត់មានកម្លាំងចិត្តក្នុងការធ្វើការងារលើវិថីមួយនេះជាមួយអ្នកចម្រៀងទាំងអស់បាទមានក្រុមរួមអ្នកចម្រៀងក៏អត់អីល្អមើលដែរចា៎បើគ្មានអ្នកលេងភ្លេងក៏អ្នកចម្រៀងមិនអាចច្រៀងបានចា៎អ្នកលេងភ្លេងចា៎តែមានអីអញ្ចឹងគឺថាសិល្បៈដែលអាចទៅមុខបានមិនមែនតែម្នាក់ឯងចា៎មិនមែនទូឯងតឯងគឺត្រូវតែមានការប្រមូលផ្ដុំអ្នកជុំវិញខ្លួនចា៎គ្រប់មជ្ឈដ្ឋានទាំងអស់ទៅអាចទៅជាថ្លុងមួយបង្កបង្កើតបានជាភាពសប្បាយរីករាយចែកដល់ពូមីងបងប្អូនបានទស្សនាចា៎បើសិនជាយើងឈរលើឆាកអត់មានអ្នករៀបឆាកក៏យើងអាចឈរបានចា៎បើសិនជាអត់មាន sponsor ជីផាកយើងក៏យើងអត់អាចបង្កើតកម្មវិធីនឹងបានចា៎ជួនកាលយើងមានអ្នករៀបឆាកហើយតែយើងឆ្លោះគ្នាជាមួយអ្នករៀបឆាកគេដកតាមស្លាយចឹងយើងផងទៅខោមិនមានដែរជួនប៉ាម៉ាក់ខ្ញុំឆ្លោះគ្នាក៏អាចបង្កើតខ្ញុំមកបានដែរកាន់តែវែងកាន់តែឆ្ងាយអរគុណចា៎សូមសំឡេងជឿកញ្ញាសុវិសាម្ដងទៀតមកបានចា៎អរគុណពីកម្មវិធីនៃការប្រគំតន្ត្រីជីផាករបស់យើងសូមអរគុណសម្រាប់បនតិចសិនស្ដីទស្សនវិកជនពេលនេះក្រុមការងាររបស់យើងខ្ញុំបានធ្វើដំណើរមកដល់ទីរួមខេត្តតាកែវហើយដែលគាត់គឺរស់នៅភូមិសឹងឃុំរកាក្នុងក្រុងដុនកែវខេត្តតាកែវចាតើបងប្រុសត្រូវរង្វាន់ពីពេលណាដែរបាទកាលពីថ្ងៃសុក្របាទខ្ញុំឈ្មោះកៅសខានឹងបានត្រូវរង្វាន់ម៉ូតូត្រីម018ពិតប្រាកដមែនមិនមែនជារឿងសម្ដែងនេះគឺជារង្វាន់ទូរទស្សន៍ LED 32អ៊ីងជូនដល់បងប្អូនស្រីដែលជាអ្នកលក់នៅភេសជ្ជៈប៉ូវកម្លាំងជីផាក់នៅខេត្តតាកែវសូមអបអរសាទរជីផាក់រសជាតិនៃធម្មពលស្រាបៀពេញនិយមពីប្រទេសកូរ៉េសួស្តីទស្សនិកជនពេលនេះក្រុមការងាររបស់យើងខ្ញុំបានធ្វើដំណើរមកដល់ទីរួមខេត្តតាកែវហើយដែលគាត់គឺរស់នៅភូមិសឹងឃុំរកាក្នុងក្រុងដុនកែវខេត្តតាកែវចាតើបងប្រុសត្រូវរង្វាន់ពីពេលណាដែរបាទកាលពីថ្ងៃសុក្របាទខ្ញុំឈ្មោះកៅសខានឹងបានត្រូវរង្វាន់ម៉ូតូត្រីម018ពិតប្រាកដមែនមិនមែនជារឿងសម្ដែងនេះគឺជារង្វាន់ទូរទស្សន៍ LED 32អ៊ីងជូនដល់បងអូនស្រីដែលជាអ្នកលក់នៅភេសជ្ជៈប៉ូវកម្លាំងជីផាក់នៅខេត្តតាកែវសូមអបអរសាទរជីផាក់រសជាតិនៃធម្មពលវ៉ាវប្រសាទពិតជាស្ថាប័នដ៏គួរឲ្យជឿជាក់បុគ្គលិករស់រីរាក់ទាក់ផ្ដល់ទំនុកចិត្តនិងសុវត្ថិភាពមែនសាច់ប្រាក់របស់ពួកយើងខិតខំប្រឹងប្រែងធ្វើការដើម្បីយើងទាំងអស់គ្នាដោយទទួលបានអត្រាការប្រាក់កាន់តែខ្ពស់និងងាយស្រួលចាត់ចែងសាច់ប្រាក់គ្រប់ពេលវេលាគ្រប់ទីកន្លែងដាក់ប្រាក់សន្សំនៅប្រាសាទជាជម្រើសដ៏ឆ្លាតវៃព័ត៌មានលម្អិត023ឬ086 99 99 11ប្រាសាទរីចម្រើនជាមួយគ្នាឈ្នះឈ្នះឈ្នះទាំងអ្នកលក់ឈ្នះទាំងអ្នកទិញឈ្នះផ្ទុនផ្ទុនគ្នាពីជីផាកដោយគ្រាន់តែកោះក្រវ៉ាត់កំប៉ុងនឹងមានឱកាសឈ្នះម៉ូតូ Honda Dream ទូរស័ព្ទដៃនិងរង្វាន់ជាច្រើនទៀតលើពីនេះទិញជីផាកឬជីផាក Extra មួយកែថ្ងៃនេះលោកអ្នកនឹងទទួលបានសិលឹកឆ្នោតមួយសិលឹកភ្លាមភ្លាមដើម្បីឆ្នាំម៉ូតូ Honda Dream និងទូរទស្សន៍ LG ជារៀងរាល់សប្តាហ៍គ្រាន់តែបំពេញឈ្មោះអាសយដ្ឋាននិងលេខទូរស័ព្ទរួចដាក់ចូលទៅក្នុងថងឆ្នោតរបស់ជីផាកជាការស្រេចការចាប់រង្វាន់នឹងធ្វើឡើងនៅក្នុងកម្មវិធីតន្ត្រីជីផាកប្រញាប់រស់រឡើងកម្មវិធីនេះមានរយៈពេលកំណត់ជីផាករសជាតិនៃធម្មពលចេញសញ្ញារូបេងក៏ភ្លៀនឆ្នះភ្លៀមឆ្នះរង្វាន់ដ៏អស្ចារ្យដូចជា Motor Honda Dream ទូរស័ព្ទ iPhone និងប្រាក់សិទ្ធិជាច្រើនសន្ធឹកសន្ធាប់សរុបទឹកប្រាក់3888លានរៀលអញ្ញាសៀយោគៀជីផាគីយ៉ាឥឡូវនេះជីផាកមានឆាកូនដែលជាប់នឹងកំប៉ុងដែលក្នុងនោះមានរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ដូចជាម៉ូតូ Honda Dream ស៊េរីថ្មីចំនួន100រង្វាន់ទឹកប្រាក់សុទ្ធគ្រប់ចំនួន300លានរៀលទូរស័ព្ទដៃចំនួន5000រង្វាន់កូនបាស់10000រង្វាន់និងជីផាករាប់លានកំប៉ុងទៀតប្រញាប់ឡើងរង្វាន់មានកំណត់ជីផាកភេសជ្ជៈពេញកម្លាំងពិសេសពីប្រទេសកូរ៉េជីផាក
រសជាតិនៃធម្មពលធម្មជាតិបានផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដល់សុខភាពរបស់មនុស្សដូច្នេះហើយបានជាយើងខ្ញុំខិតខំកែច្នៃធម្មជាតិទាំងនោះមកផលិតជាម្ទេសឆាទឹកពីឆាទឹកម្ទេសនិងទឹកជ្រលក់ហឹរដែលមានរសជាតិឈ្ងុយឆ្ងាញ់និងមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់មនុស្សឡើយផលិតផលរបស់សិប្បកម្មរ៉ារីគឺជាស្នាដៃរបស់កូនខ្មែរមែនហើយលោកស្រីកម្មវិធីនេះនាំមកជូនផ្ដាច់មកដោយជីផាក់ភេសជ្ជៈប៉ូវកម្លាំងពិសេសពីប្រទេសកូរ៉េកាន់តែពិសេសឥឡូវនេះជីផាក់មានរសជាតិថ្មីគឺជីផាក់អិចត្រាជាមួយនឹងរសជាតិផ្អែមឈ្ងុយឆ្ងាញ់និងបំពេញនឹងធម្មពលបានភ្លាមភ្លាមជីផាក់រសជាតិនៃធម្មពលស៊ូស៊ូស៊ីទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% ហៃបៀស្រាបៀពេញនិយមពីប្រទេសកូរ៉េPrint Finance PLC ជាស្ថាប័នហិរញ្ញវត្ថុជម្រើសទី1របស់អតិថិជនជនិញកុំជាបន្តមកកាន់កម្មវិធីជីផាខុនសឺតឆ្នាំ2018ពីកម្មវិធីគឺសូមអរគុណដល់ម្ចាស់ឧបត្ថម្ភធំដោយសូមអរគុណដល់ជីផាពេស្យាពើកម្លាំងពិសេសពីប្រទេសកូរ៉េជីផាមានមហារង្វាន់ច្រើនសន្ធឹកសន្ធាប់តែគ្រាន់តែពិនិត្យមើលនៅលើក្រវិលកំប៉ុងអ្នកដែលមានឱកាសឈ្នះរង្វាន់ដូចជាម៉ូតូ Honda ស្រីថ្មីចំនួន100រង្វាន់ទឹកប្រាក់សរុបចំនួន300លានរៀលទូរស័ព្ទដៃ5000រង្វាន់កូនបាស់10000រង្វាន់និងជីផាគ្រប់លានកំប៉ុងជាមួយនឹងរង្វាន់ជាច្រើនទៀតជីផាកាត់បន្ថយជាស្លេះធ្វើឲ្យស្លាប់ប្រពងកចំណុចស្មារតីការចងចាំជួយបំពេញធម្មពលក្នុងរាងកាយបានយ៉ាងឆាប់រហ័សជាមួយនឹងភាពសស្រាយបំបាត់ងងុយគេងមានក្លិនជាសិនឈ្ងុយប្រហើរអាចលីជាមួយស្រានិងស្រាបៀបានទៀតផងកាន់តែពិសេសឥឡូវនេះជីផាគឺមានរសជាតិថ្មីគឺជីផាអិចត្រាជាមួយនឹងរសជាតិផ្អែមឈ្ងុយឆ្ងាញ់និងបំពេញធម្មពលបានភ្លាមភ្លាមជីផារសជាតិនៃធម្មពលសូមអរគុណជាបន្តដល់ Hi Beer Hi Beer គឺជាស្រាបៀរពេញនិយមពីប្រទេសកូរ៉េមានរសជាតិស្រទន់ Hi Beer ស្រវឹងមិនឈឺក្បាលអារម្មណ៍សុខស្រួលដូចដើមលោកអ្នកអាចរកភ្លក់ Hi Beer បាននៅតាមបណ្ដាផាប់ក្លឹបនិងភោជនីយដ្ឋាននានាហើយក៏អាចរកជាបាននៅតាមបណ្ដាហាងម៉ាត់លក់ភេសជ្ជៈមីនីម៉ាត់និងផ្សារទំនើបក្នុងប្រទេសជាណាចក្រកម្ពុជាបានផងដែរ Hi Beer ស្រាបៀរពេញនិយមពីប្រទេសកូរ៉េសូមអរគុណដល់ Susie Alovera Susie Alovera គឺជាទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100% មានសាច់ប្រទាលពិតៗគ្រប់រសជាតិស៊ូស៊ូស៊ីអាឡូវេរ៉ាមានបួនរសជាតិស៊ូស៊ូស៊ីអាឡូវេរ៉ារសជាតិដើមស៊ូស៊ូស៊ីអាឡូវេរ៉ារសជាតិក្រូចឆ្មាស៊ូស៊ូស៊ីអាឡូវេរ៉ារសជាតិទទឹមស៊ូស៊ូស៊ីអាឡូវេរ៉ារសជាតិទំពាំងបាជូស៊ូស៊ូស៊ីទឹកប្រទាលកន្ទុយក្រពើសុខភាពពីប្រទេសថៃ 100%ជាបន្តក៏សូមអរគុណដល់ Print Finance PLC គឺជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនដែលផ្តល់សេវាឥណទានដ៏សម្បូរបែបដែលមានរយៈពេលវែងជាងគេទំហំឥណទានទាំងតូចទាំងធំនឹងការប្រាក់សមរម្យព័ត៌មានលម្អិតសូមទំនាក់ទំនងមកលេខ023 99 11 68 Print Finance PLC ជាស្ថាប័នហិរញ្ញវត្ថុជម្រើសទី1របស់អតិថិជនជាតិចាសសូមអរគុណដល់ Mr. Man ដែលតែងតែឧបត្ថម្ភសម្លៀកបំពាក់សម្រាប់អ្នកខ្ញុំគ្រប់កម្មវិធីនិងសូមអរគុណដល់ចាតាអាម៉ាន់សាឡនចាអាចតកតងតាមលេខទូរស័ព្ទ081 8 1 18 8 ចាហើយយើងខ្ញុំទាំង3នាក់ក៏សូមខន្តីទៅទោសរងកំខុសឆ្គងដែលកើតមានឡើងដោយអចេតនាផងដែរអញ្ចឹងនៅពេលនេះសូមអញ្ជើញបងប្អូនទាំងអស់គ្នាបាទទស្សនានៅរឿងកំ plai របស់ក្រុមកំ plai CPS តាមរយៈរឿងចៃដនរីទស្សនាដូចតទៅសំចេញបាក់ចិត្តណាគ្រឿនណាអញដឹងគិតមកទេនេះដំបានជុំគ្នាវិញជាមួយបងតេឡេបែកគ្នាចិត្ត5ឆ្នាំអីអញទៅស្រុកគេអានេះណាដល់ណាទៅកចេះអើកចេះស្រុកគេមែនអញទៅកាប់ដំឡូងទៅកាប់ដំឡូងអញលឺគេថានៅភ្នំពេញគេសម្បូរការងារធ្វើអត់ឃើញគេមកគ្នារាប់ពាន់អ្នកគេធ្វើការអស់លីងអញមកចង់មកខែអត់មានប្រាក់ហើយធ្វើការសោះណាគេហ៊ានហៅយើងហើយយើងអត់ដែរស្គាល់គេគេមិនដែរស្គាល់យើងខ្លាចហៅចូលទៅធ្វើការមិនស្រួលយើងលួចស៊ីម៉ងគេស៊ីមួយថ្ងៃ2គីឡូទៅអាណាគេទុកចិត្តយើងហ៎អូតាឯងស៊ីស៊ីម៉ងអីអាចចង់ឲ្យបានថ្មិញរឹងមកឲ្យស៊ីសាកមើលអីអានេះមកបំពេញឡានម៉ូតូច្រើនណាតាមពិតឥឡូវស្ទះឡានស្ទះម៉ូតូដោយសារឡានម៉ូតូវាច្រើនក៏មុនឡានម៉ូតូតិចផ្លូវច្រើនឥឡូវផ្លូវតិចឡានម៉ូតូច្រើនអើយល់ទេអញឆ្លងផ្លូវមកអញប្រាប់ថាប
ភ្លើងក្រហមកូនឯងឈប់អឺភ្លើងខៀវចាំទៅទៅដល់ពេលអញដល់ភ្លើងខៀវអញទៅទៅដល់កណ្ដាលផ្លូវស្រាប់ភ្លើងក្រហមមកវៃវៃវៃអញខំឈប់ឈប់ស្រាប់អ្នកសុកគេបោះឯងមនុស្សមកស្រាប់មើលលេងឡានទឹកមកសញ្ញោអញរត់ជិតងាប់មកផុតប្រាប់ឯងទៅបើឯងជិះឡានក៏ដោយជិះម៉ូតូក៏ដោយណាបើឯងកុំចង់ឲ្យស្ទះស្ទប់ឯងធ្វើតាមអញធ្វើម៉េចដល់កន្លែងស្ទប់កុំមើលស្ទប់ពីសោះឈ្ងោកអញ្ចឹងអត់ស្ទះស្ទប់ទេកុំឲ្យស្ទប់ឃើញយើងអឺពួកអញទៅចាំងពួកអញទៅចាំងពួកអញទៅដល់ស្ទប់គាត់អត់មើលស្ទប់ទេគាត់ទៅរហូតគាត់ដល់ឲ្យស្ទប់គាត់លូនឲ្យផុតគាត់គាត់ឈ្ងោកទៅអត់បាច់មើលស្ទប់ទេដល់ពាក់កណ្ដាលស្ទប់ហ្នឹងប្រៅថៃគេពេទៅលើទៅពេទហីគេឡានបុកអញស្មានបានវត្តអញហើបាយណាស់ម៉ានម៉ានថ្ងៃអញលួចបើគេស៊ីរហូតអាលួចអីគេស៊ីអញគិតមើលអញមកពីផ្ទះអញវិចលុយមក10លានអាឥឡូវចាយអស់10លានហ្នឹងហើយអាឥឡូវអញបានកាញ់ឯងធ្វើរកបានតែ20000ទៅវិញអញចាស់វិញហើយអូ10លានយកចំណាញ់ចំណាញ់10លានណាញ៉ាញ់ស៊ីញ៉ាញ់ចុក10លានហ្នឹងញ៉ាមុនអញនំបចុកគេអាអញស៊ីមានឲ្យលុយគេណាស៊ីហើយរត់ញ៉ាមុននិយាយលក់ទៅប៉ែអញថាអញស៊ីឆ្អែតរត់ទៀតអញរត់ដែររត់ទៀតស៊ីទៅប៉ែស៊ីឆ្អែតមានបានរត់រួចណាហើយម៉េចបានអត់រត់សើវងទៅប៉ែហ្នឹងអូយប្រហែលដងរែកអាអាភ្នែកយើងហើយលើអាក្បាលជាប់ហ្មងមុនហ្នឹងអើអើអញចេះអញចង់រស់ស៊ីឥឡូវមិនបាច់ចាំទៅនេះអញរកាងឯងបានធ្វើធ្វើអីទៅនងឆក់ហ្មងហាឆក់ហ្មងឆក់ឯងមានលុយទិញប្រាប់ឆក់មែននេះបុបចង់មកចៅអើអូឯងគឺបាយងប់អីអញឃើញគេចាប់បានដងគេទាត់គេធាក់គេច្បាច់កគេដុំថ្មនោះហើយគេថតកូនហ្នឹងអត់ទេអញនិយាយមែនអាចអាឈាមឈាមហ្នឹងមិនមែនឈាមទេគេប៉ាតលាក់ឲ្យក្រហមក្រហមគេថតបង្ហោះឲ្យយើងហ្នឹងសារឡាចទេអត់មែនទេអញឃើញគេវាយចោលអញអាណិតណាក៏ប៉ុន្តែវាត្រូវតែវាយចឹងហីធម្មតាវាឆក់គេពេលឆក់បានចឹងទៅដួលគេតកតងល់គ្រោះថ្នាក់លំងប់គេពេលគេចាប់បានគេវាយចឹងវាអាហ្នឹងយើងទទួលខុសត្រូវដោយសារយើងហ៊ានធ្វើហ៊ានទទួលអឺប៉ុន្តែឆក់ហ្នឹងជួនកាលតចំណាយដើមទុនដែរណាបានឆក់កើតតែឯងមានរត់ទៅឆក់បានទេតចំណាយ1000ជាងទិញម៉ូតូអូអីរត់ឆក់ទៅក៏បានដែរហ៊ីមិនបានគេវាយងាប់បាត់ហ៎បានដើមណាទៅទិញអញដឹងហើយបើចង់ឆក់ដែរអ្នកតាខ្ញុំមិនទាន់ទេឆក់លោកហើយមិនទៅឆក់លោកវិញលោកមិនហ៊ានរត់លឿនខ្លាចបាច់តែបាត់វ៉ៅអាហ្នឹងថ្ងៃមុនអញឆក់បានថងយាមទៅឡើងពេញចេះស្រាប់យកទៅបើកមើលមានលុយឯណាមករៀលអីសាប់ទៀនឯធូកមែនណាយកទៅស៊ីឯស៊ីកើទៅទៀនធូកអានេះហ่าធ្វើគ្រូធ្វើគ្រូបោកបន្លំហ្មងបោកណាអីអញឃើញគឺធ្វើច្រើនណាគេមកទីច្រើនឥឡូវសបោគេលក់ដីលក់អីបានហ្នឹងទៅគេមកធ្វើមុនអង្គមគេថារោគ្រូអីមួយហ្នឹងទៅរោទីតាំងទៀតកន្លែងណាដែលវាមានហុងស៊ុយបានយើងអាចរោទីតាំងបានណាអូវត្តភ្នំពេញអស់ហើយអើយវត្តភ្នំណែណយហ្នឹងវាងក៏ពេញហើយដែរទៅស៊ីតអិនមកស៊ីតអិនធ្វើបានណាស៊ីតអិនអ្នកមកចូលមើលកម្មវិធីទៅវិញគេទាយហ៎វាយើងបោកគាត់ទាយចូលទីឡើងបាអសនសុកមកអ្នកមុខហ្នឹងមិនមែនណាមិនបានទេអីធ្វើធ្វើធ្វើគ្រូទាយតានេះអញហ្នឹងអើវៃអញហ្នឹងធ្វើទៅទៅអញខ្លាចសំខាន់អាចចេះចេះខែឆ្នាំអត់អាចចេះចេះបលេចេះខ្លះអត់ចេះចេះចេះខ្លះខែឆ្នាំអញចេះរាប់ដល់12ខាថោរោមសាញ់មីមេវកអាកាចកោជុះស្លាខាថោរោមសាញ់មីមេវកអាកាជុះខែ5ហ៎ខែ5 1 2 3 4 5 6 7 8 9 10ជុះឆ្លើខាខោរោមសាញ់មីមេវកលកាជុះឆ្លើ15មែនណាឆ្នាំហូប2ដងខែ5ហ្មងជុះស្លាខាថោរោមសាញ់មីមេវកអាកាចកោជុះហេ6 6ជូតជូតឆ្លើខាខោះរោងមកសាញ់មីមេបុកលកាកោនេះអាកោអាងត់នេះកោអើហើយនេះកោអើហើយអបខាច់ពងអក្រមកទៅដើមជ័យអើអញទៅមែនតើអានេះទៅឥឡូវអាចធ្វើគ្រូទៅអាចធ្វើគ្រូសំជាងអញអាចធ្វើកូនសិស្សអញអញដាក់ប្រម៉ូសិនដាក់អ្នកហៅខ្ញុំឲ្យអញ្ចឹងទៅហើយធ្វើគ្រូសំឥឡូវធ្វើទៅអញបថុយបើដល់3កាហ្វេបើមិនធ្វើអញ្ចឹងអត់មានស៊ីណាទៅអើយបើគេចាប់បានចូលគុកទៅតែប៉ុណ្្នឹងទៅតោះតើបថុយវាមិនដែរធ្វើគ្រូអាចធ្វើសិស្សអើអញអ្នកដាក់ហើយភ្ញៀវតើតើមកទៅលងកងានោះអើយខ្មាស់គេណាលោកឯងលោកមួយថ្ងៃដើរតែបរិហាញចឹងដើរទៅចឹងធត់ដូចម្ដាយបានមានចឹងម៉ែម៉ែបានមានហើយទៅត្រូវបាក់ដៃអូយម៉ែខ្ញុំនិយាយម៉ែណាខ្ញុំខ្មាស់ផ
បៀបបរហានគេមិនចេះចោះហើយបើថាជីម៉ូតូដុកវិញដៃឯងសិតចេះឆ្លងខ្នោឆ្លងខ្នោខ្ញុំចូលចិត្តពាក់អីញ៉ៃញ៉ៃទៅស្អាតដល់ឡើងជ្រួញ100ភ្លីអើយម៉ែម៉ែគាត់មកឈរពេកម៉ែគេលឺហ្នឹងគេមកអលីឡាចាអីម៉ាក់ឯងនេះទេហ្នឹងនេះម៉ាក់ខ្ញុំអូយាយតយមែនហ៎យាយយាយមិនខ្មិចហៅឲ្យស្រួលបួងមកកុំហៅដល់យាយពេកអូយស្អាតម៉េស្អាតម៉េណាហ្នឹងហើយអូយលោកចាស់ខ្លាំងអភិចាំងពេកដៃនេះក្មួយឯងល្អណាស់នេះទៅសើមីងមើលតាមតាចេញមើលអូយហត់ជ្រួញមែនថៃនឹងអីអូយចង់ដាច់ខ្សែងាប់ហើយហើយថៃថៃអីហត់ណាស់មកពីណាមកវាដេញតឹងទីនអីគាត់ដេញតឹងទីនសោះហត់ដែរមកឲ្យហត់មិនបើដេញមេរត់ដល់ណាដល់ណៃមមតាមទាន់ស្អីគេដេញមេតឹងទីនតាមមេតឹងទីនដល់បាត់ដបងឯងទៅតាមទាន់ដល់អូស្ងួតតាអូឈប់លេងទៅតឹងទីនຕົកលុយមកទេកាប់ពិតគាត់ទៅដើរលេងខ្ញុំស្មានគាត់រត់ឥឡូវបានមកហើយ20លានជាងណៃនំលេងចឹងវាមិនសមរម្យទេអូយមកឯងតឹងទីនអត់សមរម្យខ្ញុំសងលុយឯងឯងទៅលេងខ្ចៅមិនសមអីចៅឯង500ចាយចាយកុំអង្គុយក្តៅគូតអាហ្នឹងក្តៅអឺរួចគ្នាណាឲ្យចុះលុយគ្នា200អត់ដល់ហើយណា200ចុះខ្ចីថ្ងៃមុនវិញខ្ញុំរួចគ្នាអញខ្ចីពីងាលអអអញតែខ្ចីគេផ្លេចខ្ចីលុយម៉ែខ្ញុំមែនខ្ចីហ្នឹងណាអីឯងយកធ្វើអីគេយករោសាឡូអាឡូមកមកស្អាតបាទយកមកសង50លានថ្ងៃហ្នឹងមែនយកមកសង50លានថ្ងៃលុយច្រើនណាអំអីសាហាវមិនគ្រូនឹងវើយថៃណាហើយម៉ែអាណាគ្រូលេខដាក់ចូលទាយតែ100ទាយចូលច្រឡឹងបានចិត្ត10000ដុល្លារអូស្អីគេស្អីគេម៉ែស្អីគេម៉ែឈរតាគាត់មានបានអីគាត់នោះនិយាយស្រាប់គេតិចគេមិនគេនិយាយគេអូនអូនបានអូនមិនមែនមិនមែនមិនមែនមានចង់ស្ដាប់គាត់និយាយគ្នាតិចមកគេនិយាយគេអាហ្នឹងតើមានអ្នកមាននិស័យបានអាចនិយាយប្រាប់បានអូនិយាយមកនិស័យអ្ហាអូននេះមានចាខ្ញុំមិនមើលអ្នកម្ដងអូននេះមានអូសូមនិស័យយាយចាបងប្អូនអើយនិស័យហ៎លើកជើងលើងមើលលើកជើងមើលមានអីចុះអីលើកខ្ពស់ទេអូមានដែរអូមានអូមានអូមានចាមិនអត់អត់អង្គុយនិយាយបានខ្ញុំប្រញាប់ហើយដោយសារគ្រូនឹងគាត់ទីប្រកែមែនតើមកគ្រូស្អីគេសពបែបសពយ៉ាងនេះតែមានលុយមានកាក់មានប្រាក់ហ្នឹងណាចាំបង្កើតមុខរបរថ្មីចង់បានលុយច្រើនច្រើនមានតែ1លានទេណាអើគ្រូទាយទៅគាត់ឲ្យក្រមក្រាត់ខ្មៅបើកវិញ50លានអូណាណាបែបគ្រូនឹងគាត់នៅពេញមកភពលោកហ្នឹងប៉ុន្តែទោះឲ្យខ្ញុំដឹកពីវិញ្ញាណរបស់គាត់ទៅបាទជុំតរគាត់បានអូខ្ញុំសួរមួយខ្ញុំនៅកំមចឹងហ្នឹងអត់តាន់គិតគូររឿងលុយតែខ្ញុំចង់បានឲ្យលោកគ្រូនឹងជប់ប្តីឲ្យខ្ញុំបានណាគប់បានបានបានបាទដែរបើសិនថាអ្នកនៅកំមចឹងណាអើគូគ្រូទាយទាយហើយមកផ្លិតម៉ាយហ្មងអត់ចេះក្មួយយ៉ាងមួយយោតបាទចេះអ៊ំជឿក្មួយអែងត្រួសទៅឥឡូវអ៊ំចង់ដឹងការពិតតែសំខាន់តោះយើងជឿដែរជឿជាក់ខ្លាំងមែនតើខែជឿហើយកុំប្រមាថបើថាមិនជឿកុំប្រមាថអូគ្រូក៏មានបារមីខ្លាំងតែសាកមើលតិចជឿហ្នឹងឯងມັນស្វែងរកហ្នឹងអញ្ចឹងហ៎ដាក់សំណប់ម៉ានដាក់ទៅណប់ម៉ានតាមទធិរបស់យើងអូអត់ជឿទៅណប់ហ៎100ដុល្លារឡើងទៅអូតាមសទ្ធាតាមសទ្ធាតាមសទ្ធាហើយសទ្ធាណាស់ខ្ញុំឲ្យបានតាមសទ្ធាចាចាប់ពី100ដុល្លារឡើងទៅអូនអូន100ដុល្លារមាន20000ដុល្លារចឹងដាក់បាន200000អីដែរអាចនឹងបានដល់2លានខ្ញុំពេញតង់ទីនបាន20លានមិនដាក់បានមកឥឡូវត្រៀមខ្ញុំហូមលោកគ្រូអីហៅមកបានហៅមកហូមលោកគ្រូមកអង្គុយខែមកអង្គុយចាំហ្មងហូមលោកគ្រូយាងមកជួយប្រោះព្រំអើអ្នកទាំងអស់គ្នានេះឆាប់មានឆាប់បានដូចតែនេះស្រាប់គ្រូនឹងក្បាល1ក្បាល8អូនចាគ្រូក្បាលណាគ្រូក្បាល1ក្បាល8ក្បាលតែ1មកគ្រូអូនេះគ្រូឯងសិតចោលខ្សែទៀតគ្រូនេះប៉ាកែមែនទៅគ្រូនឹងតែមិនចាញ់ពីជាប់គុកអូនមិនមានចោលមានអីហើយមើលអូហើយមើលថាតាអើកុំខ្លាចទេកុំខំពីគ្រូដល់ទៅនេះដាក់ទីអេកន្លែងជឿលហើយបានអូប៉ាកែមែនណែអ៊ំអីអ៊ំឯងមើលខ្លួនសិតសាក់ដូចឯងធ្វើធម្មតាមនុស្សធម្មតាគេមិនដែលសាក់ចឹងទេមែនតាអីឯងចង់មកដៃថាគ្រូនឹងមិនចឹងធ្វើធម្មតាទៅណែ Yes sir តាតាលើកកន្លែងជឿយើងហើយអ៊ំគ្រូនេះខ្ញុំប្រហាក់ប្រហែលដូចធ្លាប់លក់មុងសាយមិនក្តៅគូតទៅវិញធ្វើធម្មតាគ្រូលក់មុងសាយមកយោអញថាធ្វើធម្មតាឲ្យធ្វើចង់ឈួតវិញនេះ
ចាណែឥឡូវនេះតើអ្នកណាខ្លះចង់មានចង់បានខ្ញុំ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 រាល់ថ្ងៃនេះខ្ញុំមិនខ្វល់ទេខ្ញុំមានហើយតែខ្ញុំចង់មានទៀតអឺលោកគ្រូក្រមមិនជួយទេក្រមមួយថ្ងៃបាន100គីឡូណោះបាទអូលោកគ្រូគឺថាលោកគ្រូប្រកែស័ក្តិសិទ្ធិទេចៅទួតឲ្យអបសាចៅចៅទួតកូនចៅទាំងអស់វិធីគ្រូខ្ញុំក៏ងាយងាយទេណាបងមិនមានមានមានដាក់មានបានទេបងគ្រូនឹងខ្លាចដែរចង់និយាយថាបើបងប្អូនមានលុយមានកាក់ដាក់មកណាចាដាក់លើក្រណាត់នេះមកដាក់ទៅមកដាក់មកឲ្យច្រឡំគ្នាដាក់រៀងរៀងខ្លួនឮនៅខ្ញុំមាន20លានដាក់ដាក់ចុះដាក់ចុះចុះ20លានដាក់ចុះដាក់ចុះបាទដាក់មកបើដាក់អញ្ចឹងនេះតើចិត្តស្មោះដាក់ឲ្យចិត្តស្មោះខ្ញុំដោះជាតិទៀតនេះគ្រាន់តែខ្សែកបោបខ្ញុំហ្នឹងអាហ្នឹង3តឡឹងជាងឲ្យលឿនកុំកុំកុំយូរកុំយូរកុំយូរឲ្យលឿនទៅបាត់ហើយកុំឲ្យច្រឡំគ្នាដាក់ស្រួលអើពូបើដាក់ខ្ញុំទាំងមូលទៅបានបានអូនបានចូលអូនចូលចូលចូលហើយអង្គុយតាអង្គុយអង្គុយមកក្រោយខ្ញុំចង់ដាក់ស្បែកជើងឲ្យជប់មកចេញមាសអឺដាក់ដាក់ចូលចូលបងខ្ញុំខ្ញុំចេញណាត់នៅកដាលគេអញដាក់ទាំងស្បែកជើងទៀតជំនុំមកទាំងមាសអង្គុយណាអង្គុយស្បែកជើងឲ្យមាសអង្គុយណាអង្គុយអង្គុយអង្គុយអូខ្ញុំដាក់ស្បែកជើងដែរចង់តែស្រាប់ដាក់ទៀតស៊ីណាបានអញ្ចឹងអូនអូនណាអូនខ្លាចគ្រូថាមើងងាយលោកគ្រូអឺមើងងាយមែននិយាយមែនណាចាំដល់ថាដាក់ស្បែកជើងជប់ចេញមាសដឹងអីសោះយាយចាំខ្មែរហើយថាដាក់ស្បែកជើងជប់ចេញមាសខ្ញុំចង់ស្រាប់ដាក់ទៀតនេះឲ្យបានស្អាតមាសពេកឲ្យគាត់ដល់ធួតចិត្តបើមិនជឿកុំប្រមាថហើយកុំរញ៉េរញ៉ៃឃើញប្រមាថណាអូនដាក់ហើយណាឲ្យដឹងពីរបស់របស់ខ្លួនអ្នកណាមានប្រមាថមានប្រមាថនេះខ្ញុំហើយដាក់ហើយតាំងសមាធិអីគេអាប្រកាច់ធាក់អញរហូតអញក្តៅជើងឈរសិនមកលោកគ្រូខ្ញុំមានមាសគ្មានអីក្នុងទៀតបាទដូច្នេះអ្វីដែលជាតំណងរបស់គ្រូគឺដាក់ហើយបិទភ្នែកឲ្យចិត្តតាំងសមាធិរាប់ដល់20ចាំបាត់ទៅវិញបែនបែនភ្នែកតាំងសមាធិបែនភ្នែកទៅកាលសមគេអស់ដល់10ទេ20ឯងយូរទៀតនេះអូនទិញពាក្យថាម៉េចมันបាច់មិនទិញទេគាត់តែគិតក្នុងចិត្តថាខ្ញុំចង់បានខ្ញុំចង់មានខ្ញុំចង់បានខ្ញុំចង់បានខ្ញុំចង់មានរាប់ដល់20រាប់ដល់20ក្នុងចិត្តតាហើយទ្របគង់មនុស្សហាមបើកភ្នែកនៅពេលដែលយើងតាំងសមាធិបើសិនជាបើកភ្នែកលៀបមិនប្រដាច់អូចាបោះខ្ញុំ20លានជាមួយលៀបពេកនោះអូនអូនថយក្រោយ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 ខ្ញុំដឹងថាទៅវិញបានមកកបោបនឹងបុបលោកគ្រូពេលនេះកូនចៅលោកគ្រូបានចង់ឲ្យលោកគ្រូជួយដូច្នេះសូមឲ្យលោកគ្រូបាត់ភ្នែកពង្រឹងបារមីដើម្បីចម្រើននៅលុយកាក់មានប្រាស់របស់ពួកគាត់ឲ្យបានច្រើនច្រើន1គុណនឹង1លានដងលោកគ្រូជើងមិនឯងលោកគ្រូថាដៃជើងណែឲ្យបាត់ភ្នែកគុំនិយាយច្រើនចាចាខ្ញុំចង់មានចាចាប់ដើមគ្រូចាប់ដើមសន្តិសុខហើយខ្ញុំមួយមានចង់បានកុំមត់ញោមឲ្យស្ងៀមញោមស្ងាត់ឲ្យស្ងៀមបារមីរាប់មួយមួយពីរបីបួនបួនបកគុំប្រាំ6 7 8 9 10អត់ទេ20 20ញោម20 12 13 14 15 16 17 18 19 20ញោមចង់មានខ្ញុំចង់បានញោមចង់មានញោមចង់បានញោមចង់មានញោមចង់បានទ្របគង់មនុស្សនៅទ្របនៅមនុស្សគង់អីអស់លីញួយប្រកែមែនមួយអីលោកប៉ាអានេះកបោខ្ញុំលេខ្ញុំណាហ៎គេតែពេលអស់ប៉ុណ្ណឹងបានមកមិន20លានបានមិន40លានណាមិនតែអីចឹងជឿចាំសួរគ្រូអាមកតែសួរគ្រូលោកគ្រូសួរស្អីគេហ៎គាត់ណាជប់បាត់ទាំងគ្រូទៀតបើស្អីគេអ្នកជុំអាលេអាឡាក់នេះញ៉ាំញ៉ាំអត់គួរទេម៉ែកុំនិយាយមកម៉ែទុកអីនិយាយមកមើល
chạy mà chạy mà chạy mùi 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 đó là mùi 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 à mùi nữa vì mặt đó vì tha kru nông bọc cái nó lôi đập mơn đặt mơ tăng sử mà thị mà phết chục mơ chênh hà sập mơn ngâm ngâm khuyết đã ở linh đông biến đông ấy bị khuôn vô tạ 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 bây bàn lôi nhau màu bàn chân đòi bệ bàn phân hình màu bàn tăng kru ủa anh có sai với con tuôn con tông alo ở đây nhóm sao mà ta khai bộ nhóm nâng tam khuôn mơ nhóm rương thêm to tiệt rồi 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 ôi sao nàng lỡ sao bày chương mà cứu à ôi dây tạc nia ấy là nàng có tuôn đấy mày tôi tự riêng ca ta muộn bó đâu dây mình uất cái thai chết và cắt kê mình bạch đào bẹt phạ có co đào phạm kê đi nhé ôi à à nhé dạ chồng khlang á khlang á co chồng oxy á co cái kia à nè kháng kê mình đai lộp lộn thế hả ôn? Mình lộp lộn thế hả ôn? Có xì? Tâm tâm nào tao miền xì xì miền ớt ớt tia dương là lúc cái đầu bị cổ làm gì? Hả? À nâng đôi xa ca ấy chùm hai hả? Nè, bạp hát bạch côn nè. Bà ô, ô côn nó khô môn đập bốn, à nâng thamo cút chứ thamo nâng mình nghĩ bầm bay tê chẳng dương hát bì tốn tờ rừng út thế hò dương trong ba cầm làng đài hả nhé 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 dương băng này ó cầm làng đài nhé cá chợ chôm à cắn tôi ngột mọt á và anh ơi anh hát bạch côn lên à lớn mình bắt dây chuyền vuốt sải cho anh dương phá cầm lăng nhé ô cầm lăng bắt sải à ok đúng không bo dương mình thôi chân kịt mình thả dương lăng đi cù bạc cái na ôn nhé chào mưa nhé bắt chào mưa làm cho anh chụp cho mưa ai lươn mà nè Cầm trông xin mư yeah. Hey. Yeah. Má ha cầm lăng. À năng tu na ôn kê ạ chứ kê vô ạ thấm ạ. À năng mang kê chứ. Đó đách mà chứ nghe cho mư. Má còn ma ôn kê trâu pra cầm lăng chứ nghe. Ê ê ê vô chương thẹt trù nhé chồng máu bập răng máu chồng hả ý ừ nơi rơ đó nghe nhóm từ xị bài sân ê anh ăn sai anh xị bài mày cắt chồng Yeah. Yeah. Mơ ta nhóm khơi vậy. Không quay ra tao quá. Anh nói sẽ làm tròn xài. Nàng hai Lưu tròn xài à. Đã anh quát món cái. Ông A xua sân. Phlợ nà. Ông ấy chặt anh xua thử anh. Ông ấy chặt anh xua thử anh. Lực hồ. Lực hồ đang cừu bà cây năng mẹ. Bà cây mẹ. Ê bà cây. Bà cừu à. Cừu thay năng ấy. Năng ai thơ cừu năng à. Năng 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 nè. Nà có lỗi đây. Cô là mây chú anh. Ê ơi ơi. Chú anh phong. Ôi trời ơi, miếng riêng ai? Mình, chấp Dôi Chán ơi, ôi chán Chấp, mình, mà nhai mình Chán Mình Biết rộng cũng đất khí Mình, ôi Chán, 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 ôi Chán,
នោះហេអូខ្ញុំភ័យពេកខ្ញុំច្រឡំសំទោសនោះអានេះហេនេះហើយរឿងអីឥឡូវនិយាយគ្នាមួយមួយមើលកុំជ្រួលច្បាល់អូអូក្បាលវាទៅក្រៅឥឡូវខ្ញុំបាទតាមស៊ើបកេតឃើញថាពីរនេះវាដើរបោកគេពេញស្រុកពេញភូមិឥឡូវសមត្ថកិច្ចណែយកទៅចាត់ការតាមផ្លូវច្បាប់ហើយគេនិយាយថាឥឡូវឥឡូវនាំវាទៅហើយរឿងអីឥឡូវខ្ញុំសួរឲ្យច្បាស់ខ្ញុំខ្ញុំច្រឡំគ្រូនេះច្រឡំគ្រូអានេះគេមកបើខ្ញុំច្រឡំគ្រូឯងមើលគេដាប់គ្នាផងមើលគ្រូគេមានប៉ាកែមានអីទៅពេលធ្វើអញ្ចឹងណាខូចដល់គ្រូគេអស់ហើយបើយើងភ្លើចឹងក៏មកភ្លើអញផ្ទះបត់កលើតាមការពុតពួកនឹងអ្នកបោកឯងចាអូអញ្ចឹងគេភន់ច្រឡំនឹងខ្ញុំខ្ញុំគ្រូមែនទេណាបាទសុខទោសគ្រូអីទៅតែថ្ងៃក្រោយមើលមនុស្សផងណាមុនវាយអាពីនេះយកទៅចាត់ការតាមទៅអញ្ចឹងអាយកាងារមកកណោរ៉ូស៊ីទេរ៉ូស៊ីឈោកបោកគេអីសូមអរគុណដល់ក្រុមកំ pleng CVS ដែលបានញ៉ាំងបរិយាកាសកម្មវិធីឲ្យកាន់តែសប្បាយរីករាយមួយកម្រិតទៀតបាទចាអរគុណចាស់ពីកម្មវិធី Chief Park Concert ឆ្នាំ2018យើងក៏ដល់ពេលដែលត្រូវជម្រាបលាជួបយើងខ្ញុំសប្តាហ៍ក្រោយតាមពេលវេលានឹងបានដែរសម្ដែងល្អចុងសប្តាហ៍ទាំងអស់គ្នាខ្សែភាពយន្តភាគថៃដ៏ល្បីដែលធ្វើឲ្យទស្សនិកជនទស្សនាយ៉ាងជក់ចិត្តដិតជាប់ក្នុងអារម្មណ៍មិនចេះចិនណាយជាមួយនឹងសាច់រឿងដែលពោពេញទៅដោយល្បិចកិច្ចកលមហិច្ឆតាការស៊ើបអង្កេតរកការពិតបាញ់ប្រហារគំនុំគំគួនការសងសឹកឥតឈប់ឈរដើម្បីទាមទារមកវិញនៅរាល់ការ